มัทธรัตนติยสะសូមនមស្ការថ្វាយបង្គំព្រះសង្ឃទាំងកណាគុណចាស់គ្រប់ព្រះអង្គមានគុណចាស់ព្រះអង្គគ្រូចៅតិកាវត្តប្រាសាទឥន្ទ្រាហៅកោកបត្រីដោយប្តីគោរពកោតក្រែងទាំងគ្រប់ព្រះអង្គដែលនិមន្តពីទីវត្តដទៃមានលោកចាស់ព្រះបញ្ញាចុតតោគុណចាស់អង្គយារាជាដើមទាំងកណាក្នុងឥណ្ឌាម៉ោង2កន្លះថ្ងៃកណ្ដាលចូលឆ្នាំទី2បានទទួលក្តីរាប់អានពីគុណចាស់លោកគ្រូអាចារ្យអ្នកកម្មការតាមរយៈលោកម្ចាស់ព្រះបញ្ញាចុតតោផងដែរបានលេខទូរស័ព្ទអីក៏ទំនាក់ទំនងទៅក៏បានអញ្ចឹងមានថ្ងៃហ្នឹងត្រឡប់ទៅវិញក៏មានឱកាសបានថ្វាយបង្គំនៅលើមហាប្រាសាទសំគួរតាមពេលវេលាក្នុងដំណើរមកជិត3ម៉ោងដែរតាមផ្លូវមិនអីទេមិនផ្ទះអីទេតែនេះមកចិត្តពងមូលវាលយន្តហោះនេះផ្ទះមកផ្លេតដែរប៉ុណ្្នឹងហើយសូមឲ្យបងប្អូនកូនចៅប្រយ័ត្នប្រយែងក្នុងដំណើរទៅមកឆ្លងកាត់អីចឹងទៅបានសេចក្តីសុខទៅយើងមានអាយុជីវិតទៅថ្ងៃស្អែកទៀតដើម្បីយើងបានប្រើប្រាស់ឲ្យបានល្អបំរើមេត្តាបិតាហ្នឹងឯងមានត្រៃណគុំណាហើយបានសមាទានសិលយើងមានឱកាសច្រើនក្នុងការដែលត្រូវប្រើប្រាស់ជីវិតបានអរគុណព្រះសង្ឃដែលបានទទួលបត្រៃបិដកតមកធ្វើឲ្យយើងបានបត្រៃសរណគមប្រសើរជាងសមាបត្តិ8លោកីអភិញ្ញារបស់តបោះអិសីដែលអត់មានបត្រៃសរណគមពុទ្ធបរិស័ទយើងមានបត្រៃសរណគមប្រសើរជាងសមាបត្តិ8រូបវិជា4អរូបវិជា4ហើយលោកយៈអភិញ្ញាទៀតណាមិនស្មើបត្រៃសរណគមទេព្រោះជាបាតនៃលោកតរធម៌ក្នុងព្រះអត្ថកថាសាលេកសោតហើយបត្រៃណគមហ្នឹងមិនតាន់បូកសិលចូលផងហ្នឹងក្រៃលែងប៉ុណ្ណឹងហើយនៅបូកសិលបាសកបាតិកាហើយនៅបូកសិលបព្វជិតដោយឡែកផ្សេងទៀតសិលបព្វជិតហ្នឹងក៏ព្រះថាលោកចែកសិលសាមណេរសិលភិក្ខុទៅទៀតហ្នឹងហើយពិសេសដោយគុណសម្បត្តិដែលយើងមាននោះដូចយើងច្បាស់លាស់សុបសួនទៅស្ងប់រងាប់ទៅពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិដោយថាយើងពិចារណាមានសេចក្តីត្រេកអរសេចក្តីសុខជាមួយនឹងសម្បត្តិដែលយើងមានហ្នឹងណាហ្នឹងអញ្ចឹងទៅយើងមិនដូចថាទស្សនាខ្វាកអីទៅរោគសម្បត្តិដតីហើយនឹងចេះតែទទូចតេទៀមទាចង់បានអីពីអ្នកដតីយើងភ្លេចស្មារតីចឹងកាលចង់បានពាក្យសម្ដីផ្អែមពីរោះសំគួរអីចឹងទៅមិនជាចង់បានអីប្រហែលទេប៉ុន្តែដល់គេស្ដីគេថាអីចឹងទៅវាថ្នាក់អាហ្នឹងមកពីយើងចង់ហ្នឹងចង់ឲ្យគេនិយាយល្អចង់ឲ្យគេនិយាយគោរពចង់ឲ្យដូចថាសំគួរអីចឹងទៅកុំឲ្យតកោះបោះបោកកុំឲ្យមើលងាយមើលថោកអីចឹងអាហ្នឹងសិតតែយើងចង់ហើយដល់អត់បានដូចចិត្តទៅបានយើងកើតទុកទោមនោះហ្នឹងហើយអាហ្នឹងយើងសិតតែដោះស្រាយបានណាយើងមិនមែនថាទៅហួងហែងអ្នកដទៃអីឲ្យធ្វើអ្វីចេះតែពេញចិត្តយើងមិនមែនយើងទៅដោះស្រាយចឹងបានទេព្រោះចិត្តយើងផ្សេងចិត្តអ្នកដទៃផ្សេងណាមួយវិបាកកម្មរបស់យើងនឹងឯងវាត្រូវឃើញរូបឬសម្លេងធំក្លិនដឹងរសដឹងផតពៈហ្នឹងដែលជាអនិច្ចារម្មណ៍ហ្នឹងអញ្ចឹងបញ្ញវិញ្ញាណជាអកុសលវិបាកអាហ្នឹងគឺជារឿងផ្ទាល់របស់យើងហើយ
បានមโนទ្វេរវិថីចិត្តដឹងរឿងមិនល្អមកតាមរយៈនៃបញ្ញវិញ្ញាណហ្នឹងអកុសលវិបាកផលបាបចក្ខុវិញ្ញាណហ្នឹងអាស្រ័យកម្មជាបច្ច័យតែវិបាកហ្នឹងផលដែលឆ្អិនរបស់កម្មហើយដល់ទៅអកុសលវិបាកជាផលដែលឆ្អិនរបស់អកុសលកម្មវាឃើញរូបមិនល្អឬសំឡេងមិនល្អហ្នឹងឯងរួចទៅវាបន្តមកដល់មโนទ្វេហ្នឹងឯងដឹងរឿងហើយអត់លៀបអត់យោអីហ្នឹងចឹងទៅហ្នឹងហើយវាតេតួងនឹងអកុសលវិបាកតលខ្លួនប៉ុន្តែបើយើងអប់រំចិត្តដល់ជីវ័នទៅទោះជាអកុសលវិបាកក៏អត់អីដែរហ្នឹងហើយចូលមកដល់ជីវ័នគឺយើងទទួលបានតែប៉ុណ្ណឹងវាមិនមែនជារឿងធំដុំធ្ងន់ទៅដោយក្នុងអបាយភូមិអីណាក្នុងអបាយភូមិហ្នឹងយើងទៅរករឿងយមរាជយមបាលអីណាយើងទៅឆ្លោះប្រកែកទាស់ទែងអ្នកដទៃមកធ្វើទរណកម្មអីយើងហ្នឹងយើងទៅប្តឹងផ្ដាល់អ្នកណាតវ៉ាជាមួយអ្នកណាហ្នឹងហើយហ្នឹងហើយយើងជាមនុស្សនេះគ្រាន់តែមានអកុសលវិបាកបន្តិចបន្តួចតិចតួចទេបើប្រៀបទៅនឹងសេចក្តីទុក្ខក្នុងអបាយភូមិហើយយើងអាចសិក្សាអំពីការពិតនឹងបានទៀតព្រោះមនុស្សយើងបដិសន្ធិដោយកុសលវិបាកយើងអាចសិក្សាបានត្រង់ដែលថាអ្វីវាមានបច្ច័យឲ្យកើតឡើងវាមិនមែនយើងចេះចង់បានអីបាននឹងទេបើចេះតែចង់បានហ្នឹងគ្រប់គ្នាចេះតែបានទ្រព្យសម្បត្តិទៅបានឋានៈបុណ្យស័ក្តិទៅបានសេចក្តីសុខទៅច្បាប់សច្ចធម៌គឺអត់មានទៅប្រកបចិត្តនរណាអីចឹងទេគេថាបរមត្តទាំងក្នុងខ្លួនយើងចិត្តចេតសិករូបទាំងក្នុងអ្នកដទៃធម្មជាតិមេឃដីគឺថាវាមានហេតុផលហ្នឹងហើយក្នុងខ្លួនយើងចិត្តចេតសិករូបក្នុងអ្នកដទៃចិត្តចេតសិករូបក្នុងធម្មជាតិមេឃដីជាបរមត្តធម៌ណាអត់មានអ្វីដែលអត់បច្ច័យកើតឡើងទេហើយអត់មានអ្វីបច្ច័យផ្សេងហើយផលផ្សេងទៅទៀតខុសអំពីបច្ច័យជាហេតុហ្នឹងអត់មានទេទាំងបរមត្តធัวហេតុផលត្រឹមត្រូវ 100% ទាំងកាលណាបើយើងដឹងទៅគឺធ្វើឲ្យគេថាសុខចិត្តហ្នឹងហើយយល់ព្រមជាមួយគ្នានឹងការពិតហ្នឹងទាំងហើយអត់មានដូចថាការរវល់ខ្វល់ចាត់ចែងហួងហែងអីទៅទេព្រោះហេតុផលបរមត្តហ្នឹងមានកិច្ចមាននទីគ្រប់សភាវៈទាំងអស់ដែលកើតឡើងហ្នឹងគឺថាមានកិច្ចមាននទីរៀងខ្លួនបរមត្តហ្នឹងអត់ចាំបាច់យើងទៅរវល់ខ្វល់អីទៅទេដោយថាក្តៅទេចូលធាតចឹងណាយើងចាំបាច់ទៅធ្វើកិច្ចក្តៅអីអាដឹងក្តៅហ្នឹងក៏កិច្ចរបស់កាយវិញ្ញាណទៅយើងមានទៅធ្វើកិច្ចដឹងក្តៅជំនួសកាយវិញ្ញាណហ្នឹងអីបតវ័យធាតរឹងចឹងហ្នឹងយើងមានទៅធ្វើកិច្ចរឹងអីក៏បរមត្តធัวតែគ្រប់សភាវៈទាំងអស់ហ្នឹងគឺថាមានកិច្ចរៀងខ្លួនបញ្ញាដែលដឹងចឹងឯងមិនប្រកាន់ណាការមិនចាប់ប្រកាន់នឹងឯងជាទីពឹងចឹងគ្រាន់តែយើងមិនប្រកាន់ដោយវិបស្សនាមិនតាន់បានសម្បត្តិព្រះនិព្វានទេតលតែអរិយមគ្គកើតឡើងការប្រកាន់នឹងឈប់កើតជារៀងរហូតព្រោះត្រូវលះដោយអរិយមគ្គណាតាំងពីសោតាបត្តមគ្គទៅប្រកាន់ដោយសកាយតិថិថាមានខ្លួនយើងអ្នកឃើញខ្លួនយើងអ្នកឮអីនោះឈប់កើតជារៀងរហូតដោយសោតាបត្តមគ្គនឹងឯងនិព្វានសម្បត្តិសម្បត្តិព្រះនិព្វានណាហ្នឹងណាបានសម្រាប់ព្រះអរិយបុគ្គលទាំងនៅរស់ហ្នឹងណាដោយសោតាបត្តមគ្គកើតឡើងគឺថាបានសេចក្តីសុខសុខហ្នឹងគឺម្យ៉ាងសុខដោយសទ្ធាសិលសតៈចាគៈបញ្ញាសុខដោយឈានសុខមគ្គសុខផលសុខហ្នឹងជាសង្កតធัวទេណាហ្នឹងឯងប៉ុន្តែប្រព្រឹត្តទៅដោយសុខខវេទនីសុខវេទនីក៏មានក្នុងកុសលហ្នឹងណាហើយនឹងសុខស្ងប់នៅកិលេសរាគៈទោសៈមោហៈហ្នឹងអត់មានការក្តៅដុតរោលចិត្តសន្តានហ្នឹងចឹងទៅហ្នឹងឯងមានសេចក្តីសុខត្រង់ដែលថាសេចក្តីទុក្ខមិនកើតឡើងណាគឺពីព្រោះបានលះដោយអរិយមគ្គហើយចឹងទៅសេចក្តីទុក្ខវត្តដាក់ទុក្ខហ្នឹងហ្នឹងហើយកើតពីកិលេសកើតពីកម្មហើយនឹងផលវិបាករបស់កម្មហ្នឹងមិនកើតឡើងហ្នឹងជាបរមសុខត្រង់ដែលថាសុខហ្នឹងព្រោះមិនមានទុក្ខវត្តដាក់ទុក្ខហ្នឹងកើតឡើងហ្នឹងគឺតែពុទ្ធបរិស័ទយើងគាត់មាន
ភាពកក់ក្ដៅមានទំនុកចិត្តខ្លួនឯងមានទិសដៅដំណើរផ្លូវអត់ភ័យខ្លាចនរណាមកដណ្ដើមទេព្រោះដំណើរផ្លូវនេះផ្លូវបរិបត្តិរៀងព្រះអង្គរៀងខ្លួនហើយយើងមានភរិយាស្វាមីអីក៏យើងដូចថាជួយជាបកតោបនិស្សយបច្ច័យជួយគ្នាទៅវិញទៅមកអញ្ចឹងហ្នឹងហៅថាបកតោបនិស្សយបច្ច័យប៉ុន្តែយើងមិនមែនយល់ស្លាប់រស់អីទៅជាមួយនឹងមនុស្សក្នុងលោកហ្នឹងទេហ្នឹងហើយទោះជាយើងមើលថែអីគ្នាក៏ប្រព្រឹត្តទៅដោយការសង្គ្រោះហ្នឹងហើយណែយើងមានទីពឹងរបស់យើងណាសទ្ធាសិលសតៈចាគៈបញ្ញារៀងខ្លួនណាឈ្មោះទៅរកការមិនប្រកាន់ណាហ្នឹងបានជាទីពឹងរួចផុតចាកជាតិជរាមរណៈហើយគ្នាយើងនេះវានៅមានជាតិជរាមរណៈដីសោកក្តីសៅមងជាធម្មតាយើងក៏មានអ្នកអតីក៏មានទៅជួយអីគ្នាបានហ្នឹងហើយជួយកុំឲ្យមានជាតិជរាមរណៈក្តីសោកក្តីសៅមងហ្នឹងគឺតលតែយើងរੂព្រះនិព្វានមិនមានជាតិជរាមរណៈក្តីសោកក្តីសៅមងហ្នឹងទៅយើងបានទីពឹងអញ្ចឹងជាមួយភរិយាស្វាមីបងប្អូនហ្នឹងយើងចម្រើនកុសលធម៌មានមេត្តាចិត្តទៅកុសលធម៌ហ្នឹងជាសម្បត្តិរបស់យើងហើយហ្នឹងហើយមិនមែនថាមានអ្នកដតីអញ្ចឹងទៅសិតតែជំពាក់តាក់ទិនដោយអំណាចលោភៈមិនមែនទេគឺតែយើងអាចកម្មយកជាអារម្មណ៍នៃមេត្តាក៏បានហើយមានសេចក្តីទុកអីយ៉ាងណាព្រោះសត្វលោកកើតមកសិតតែមានជាតិទុកវត្តទុកមានបំណងជួយយ៉ាងម៉េចថាជួយថែរក្សាពុទ្ធសាសនាជំនុំបំរុងប្រសង់ដើម្បីគង់នៅសិក្សាបាលីបត្រៃបីដកថែរក្សាពុទ្ធសាសនាគ្រប់5000ព្រះវស្សាហ្នឹងហើយដែលយើងអាចជួយបងប្អូនកូនចៅតទៅទៀតណាជួយធ្វើយ៉ាងម៉េចឲ្យបានបត្រៃណគមជួយយ៉ាងម៉េចឲ្យបានពធัวក្នុងបត្រៃបីដកសិក្សារៀនសូត្រអាហ្នឹងករុណាហើយហ្នឹងហើយគេករុណាហ្នឹងមានសេចក្តីសុខមិនដែលយើងនិយាយអាណិតដោយថាឃើញអ្នកដតីទុកលំបាកអីវេទនាស្រែកអីចឹងទៅយើងអាណិតទេប៉ុន្តែសភាពនៃតោសៈអីអាណិតហ្នឹងដោយភាពក្តុកក្ដួលក្នុងចិត្តមិនជាសុខអាហ្នឹងយើងគ្រាន់តែនិយាយថាអាណិតទៅតាមប្រភេទនៃតោសៈមូលចិត្តមួយបែបហ្នឹងចឹងទៅប៉ុន្តែបើអាណិតជាករុណាគឺបំណងប្រាថ្នាជួយអ្នកដតីឲ្យរួចផុតចាកទុក្ខប៉ុន្តែករុណាហ្នឹងក៏ប្រព្រឹត្តទៅក្នុងមហាកុសលប្រព្រឹត្តទៅក្នុងមហាកុសលអត់មានប្រកបដោយតោមនស្សទេហ្នឹងហើយសោមនស្សវេទនាឧបេក្ខាវេទនាហ្នឹងចឹងទៅរហូតនៅក្នុងបឋមឈានទុយៈឈានតយៈឈានករុណាហ្នឹងប្រកបដោយសោមនស្សទៀតផងចឹងហ្នឹងហើយគឺមានសេចក្តីសុខក្នុងបំណងដើម្បីជួយអ្នកដែលមានទុក្ខហ្នឹងហើយជួយឲ្យរួចផុតចាកទុក្ខអាហ្នឹងគឺសុបាយតើគិតសុបាយណាដើម្បីជួយអ្នកដទៃហ្នឹងណាមិនកើតទុក្ខដូចថាក្នុងសភាពដែលយើងនិយាយអាណិតហ្នឹងវាសភាពជាទុក្ខក្នុងចិត្តយើងអាហ្នឹងតោសៈជីវ័នទេហ្នឹងហើយចឹងគឺគ្រាន់តែបញ្ជាក់ពីរឿងដែលថាពុទ្ធបរិស័ទយើងមិនមែនថាអញ្ចឹងដំណើរផ្លូវត្រូវទៅទីពឹងមួយអង្គឯងម្នាក់ឯងអញ្ចឹងយើងការជួបគ្នាអីអញ្ចឹងសិតតែរឿងចម្ពាក់វគ្គវិនមិនមែនទេយើងជួបទៅប្រកាន់ទៅហួងហែងទៅអាហ្នឹងវាមានមោហៈប្រកបជាមួយលោភៈទៅអញ្ចឹងទៅវាចម្ពាក់វគ្គវិនហួងហែងប្រកែប្រកាន់ទៅវាអត់ចម្រើនទៅដោយបញ្ញាទេដល់ទៅអ្វីដែលយើងហួងហែងហ្នឹងមានសេចក្តីសុខហ្នឹងវាប្រែប្រួលទៅអាហ្នឹងក្តុកក្ដួលហើយទុកសោកហើយទុកសោកបោកខ្លួនអីចឹងណាយំអាឡោះអាល័យណានៃទៅរឿងខ្លះទ្រាំមិនបានធ្វើអត្តឃាតទៅព្រោះអាលោភៈហ្នឹងវាជាបច្ច័យមកដល់តោសៈទៀតហ្នឹងហើយជាបច្ច័យឲ្យការសាហាវដល់សម្លាប់គ្នាអីចឹងទៅទៀតក្នុងពិភពលោកហ្នឹងអត់មានតោសៈជីវ័នណាដែលមិនអាស្រ័យកាមឆន្ទៈជីវ័នជាបកតោបនិស្សយបច្ច័យទេឲ្យតែមានការមុំម៉ៃក្តៅក្រហាយខឹងក្រោធឲ្យតែនៅមានតោសៈគឺសិតតែនៅមានកាមរាគៈទាំងអស់ដោយឧបនិស្សយបច្ច័យវាធ្លាប់តំណុកធ្លាប់សុខធ្លាប់ស្រួលធ្លាប់មានធ្លាប់បានធ្លាប់ប្រសើរធ្លាប់ក្រាន់បើធ្លាប់សប្បាយដល់ទៅវាប្រែប្រួលទៅអានឹងឯងអាធ្លាប់ហ្នឹងវាជាឧបនិស្សយបច្ច័យឲ្យភ័យព្រួយឲ្យទុកឲ្យតោមនស្សតាមផ្លូវចិត្តហ្នឹងឯងដោយអំណាចលោភៈជាឧបនិស្សយបច្ច័យដែលពុទ្ធបរិស័ទយើងគឺយើងមករស់សេចក្តីសុខនឹងឯងប៉ុន្តែវាមិនមែនសុខទៅដោយការប្រកាន់ហួងហែងទេយើងសុខនេះគឺថាក្នុងដំណើរផ្លូវឆ្ពោះទីពឹងសុខក្នុងទានក្នុងសិលក្នុងភាវនានេះហ្នឹងហើយដឹងគុណមេត្តាបិតាគាត់ថាមានបញ្ញាពិចារណាឃើញគុណ
ដល់អញ្ចឹងទៅមិនមែនតែគុណនៅក្នុងអ្នកដទៃទេក្នុងមហាកុសលនឹងដោយទានដោយសិលដោយភាវនាក៏ជ្រះថ្លាដើម្បីនឹងដូចថាសន្សំគុណគឺសេចក្តីល្អនឹងឯងក្នុងចិត្តចន្តានហ្នឹងឯងរឿងបាបរឿងអកុសលអីអានឹងវាស្មោកគ្រោកដូចសម្រាមអញ្ចឹងហ្នឹងឯងយើងដឹងហើយផ្ទះយើងក៏យើងបោសសម្រាមឲ្យស្អាតជូតទូលីអីខ្លួនប្រាណយើងក៏ងូតទឹកសម្អាតដោសលាងអីសពគ្រប់ទៅហើយលាបលួនអីទៅទៀតទៅឲ្យស្អាតឲ្យល្អដោយវណ្ណៈរូបដោយក្លិនដោយអីចឹងទៅអូបទៅប្រដាប់ទៅដោយផ្កាកម្រងអីហ្នឹងគ្រាន់តែលើកថាយើងត្រូវការស្អាតខាងក្រៅហ្នឹងហ្នឹងឯងប៉ុន្តែដូចជាព្រះសមាជណៈថេរៈអីហ្នឹងព្រះរេវតៈឧបជាថាអ្នកដែលមានអាយុបោសសម្រាមទៅខាងក្រៅលោកជួយចិត្តបោសសម្រាមក្នុងវត្តទៅប្រពោតិព្រឹកទៅអីចឹងទៅដល់ទៅព្រះឧបជារំលឹកចឹងទៅលោកប្រឹងប្រែងបោសសម្អាតសម្រាមក្នុងចិត្តនេះសម្រាប់ព្រះអរហន្តទៅហ្នឹងឯងយ៉ាងបានក្នុងរឿងហ្នឹងព្រះពុទ្ធអង្គប្រកាសបុគ្គលណាប្រមាទពីមុនក្រោយមកជាបុគ្គលមិនប្រមាទរមែងញ៉ាំងលោកនេះឲ្យភ្លឺស្វាងដូចជាប្រចាំចេញផុតអំពីពពោអញ្ចឹងណាហ្នឹងគឺនៅក្នុងប្រកាសថាធម្មបទហ្នឹងតេតួងទៅនឹងការដែលយើងត្រូវការស្អាតហ្នឹងសំខាន់មែនទែនគឺស្អាតផ្លូវចិត្តព្រោះយើងស្អាតរូបកាយស្អាតខាងក្រៅអីហ្នឹងវាមិនអាចរួចផុតចាកជាតិជាមរណៈទេព្រោះកសែនៃវត្តដាក់បដិច្ចសមុបាទធัวហ្នឹងគឺវានៅលើអវិជ្ជាដែលជាកិលេសវត្តដាក់តណ្ហាបាទាននឹងចឹងទៅតែកិលេសនឹងនៅវាមានសកម្មភាពអភិសង្ខារជាជានកកម្មឲ្យបដិសន្ធិហើយរួចទៅភពជាតិកំណើតតទៅនឹងយើងទៅសង្ឃឹមអីនឹងថាឲ្យចិត្តតែបានសំណុកបានសុខបានស្រួលអីវាទៅតាមកម្មជាបច្ច័យកម្មនាវត្តតិលោកោកម្មនាវត្តតិវិជាវាមិនរួចផុតពីបញ្ហាទេហ្នឹងហើយទោះជាឥឡូវយើងបានសំណុកសុខស្រួលអីយ៉ាងម៉េចវាអត់ថិតថេរទៀងទាត់ទេមួយថ្ងៃអស់ទៅមួយខែអស់ទៅហ្នឹងហើយអ្វីក៏ប្រែប្រួលទៅតាមពេលវេលាហ្នឹងអញ្ចឹងគឺយើងជួបពធัวជាទីពឹងហ្នឹងឯងធ្វើឲ្យវាអស់ប្រភពនៃបញ្ហាហ្នឹងឯងដែលមនុស្សយើងទេវតាអីហ្នឹងចេះតែសម្គាល់ថាអ្វីល្អអ្វីស្អាតអ្វីប្រសើរត្រូវការប្រាថ្នាចង់បានហ្នឹងមកពីវាមានអតិថិប្រកម្មតែមានខ្លួនយើងវាអត់ដឹងថាគ្រាន់តែវេទនាសោយអារម្មណ៍ជាមួយគ្នានឹងវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងហ្នឹងហើយនាមធម៌ឲ្យមានវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងហ្នឹងហើយមានអត្តាឯណាដែលដឹងអារម្មណ៍ហ្នឹងវេទនាសោយហ្នឹងអារម្មណ៍ស្អីអារម្មណ៍អ្វីណាដែលយើងដឹងគេដឹងណាទាំងអស់ហ្នឹងអាហ្នឹងហៅថាអារម្មណ៍ហើយហ្នឹងហើយគេដឹងយើងដឹងហ្នឹងគឺនិយាយបញ្ញត្តិទៅលើវិញ្ញាណហ្នឹងហើយដោយបរមត្ថគឺមានតែវិញ្ញាណហ្នឹងដែលដឹងអារម្មណ៍ហ្នឹងមិនថាយើងមិនថាគេមិនថាអ្នកណាទេតែអត់មានអ្នកណាមកជាម្ចាស់ចំពោះអារម្មណ៍ហ្នឹងទេអារម្មណ៍ហ្នឹងគឺនិយាយតាំងពីបរមត្ថបញ្ញត្តិមកមាសប្រាក់លុយកាក់សម្បត្តិតំណបុណ្យស័ក្តិរហូតសម្បត្តិទេវតាសម្បត្តិប្រអិនហ្នឹងណាមានតួប្រអិនឯណាតែដឹងអារម្មណ៍ហ្នឹងលោករូបសម្លេងគឺផតតាពៈហ្នឹងណាទោះជាទឹកគ្រាន់តែជាអារម្មណ៍របស់វិញ្ញាណមានប្រអិនឯណាដែលដឹងរូបគឺវិញ្ញាណហ្នឹងឯងចក្ខុវិញ្ញាណដឹងរូបសោតវិញ្ញាណដឹងសម្លេងឃើញណាហើយវិញ្ញាណហ្នឹងចក្ខុវិញ្ញាណសោតវិញ្ញាណខេតវិញ្ញាណជីវវិញ្ញាណកាយវិញ្ញាណមโนធាតុមโนវិញ្ញាណសត្វតែកើតហើយរលត់ទៅអត់មានតាំងនៅធ្វើជាម្ចាស់ស្អីទេអញ្ចឹងគឺកាលណាយើងមានបញ្ញាដឹងអញ្ចឹងទៅយើងអត់សម្គាល់ថាមានអ្នកណាបានអីទេក្នុងโลกហ្នឹងរួចទៅយើងទៅបណ្ណាំងប្រជែងជាមួយអ្នកនឹងបណ្ណាំងប្រជែងធ្វើអីជាមួយអ្នកណាហើយទៅចំណែនជាមួយអ្នកណាថាមានអីបានអីក៏និយាយត្រឹមតែមនុស្សសម្បត្តិស្ដេចចក្រនិយាយដល់ទៅប្រអិនទៅទៀតហ្នឹងហើយប៉ុន្តែដូចជាប្រអិនព្រះអង្គបានសម្រេចសោតាបត្តផលព្រះអង្គបានចេះដឹងបរមត្ថធម៌ហ្នឹងឯងចឹងព្រោះប្រអិនហ្នឹងជាបញ្ញត្តិទៅតាមកំណើតហ្នឹងហើយព្រោះស្អីដូចជាកន្លងនៃបញ្ញត្តិវាមានកិលេសមួយអភិសង្ខារមួយហើយនឹងខណ្ឌហ្នឹងហើយកន្លងនៃបញ្ញត្តិកន្លងនៃបញ្ញត្តិហ្នឹងយ៉ាងម៉េចថាសម្រាប់ឲ្យយើងបញ្ញត្តិថាជាបុគ្គលយ៉ាងម៉េចហ្នឹងវាតើតែមានធัว3ហ្នឹងដោយកិលេសវាមានកិលេសបានយើងបញ្ញត្តិថាអូនេះបថុជនព្រោះនៅកិលេសទាំងអស់ហ្នឹងហើយមិនតាន់បានលះដោយអរិយមគ្គនេះបានលះដោយសោតាបត្តមគ្គសក្កតិគិមគ្គអនាគិមគ្គហ្នឹងព្រះសេកបុគ្គលនោះលះដោយអរហត្តមគ្គជាព្រះអរហន្តអញ្ចឹងណាហ្នឹងហើយមួយទៀតគឺអភិសង្ខារជាកន្លងនៃបញ្ញត្តិទី2គឺថាអភិសង្ខារគឺកម្មដែលធ្វើហ្នឹងឯងហើយបញ្ញត្តិទៅតាមអំពើកម្មហ្នឹងចឹងទៅបញ្ញត្តិច្រើនណាស់នៅក្នុងโลกហ្នឹងក៏បញ្ញត្តិដូចថាកសិករឬក៏កម្មករឬក៏ពាណិជ្ជករអីហ្នឹងឬក៏
ទេសកលឬក៏បញ្ញត្តិទៅតាមអំពើកម្មបុគ្គលពីលទៅឬបណ្ឌិតទៅណាទៅតាមអភិសង្ខារដែលប្រព្រឹត្តទៅយ៉ាងណាហ្នឹងអំពើកម្មយ៉ាងម៉េចហ្នឹងក៏បញ្ញត្តិទៅតាមអំពើកម្មហ្នឹងចឹងទៅទៀតទៅហ្នឹងគឺជាកន្លងនៃបញ្ញត្តិទៅតាមអំពើកម្មហ្នឹងហើយឈ្មោះខ្លះមានពីកំណើតមកហើយឈ្មោះបន្ថែមមកទៀតទៅតាមសកម្មភាពដែលប្រព្រឹត្តធ្វើហ្នឹងឯងដោយព្រះអង្គក៏លីមេលអីចឹងណាគឺថាមានម្រាមដៃជាកម្រងចឹងទៅហ្នឹងឯងអាហ្នឹងគឺដោយអំពើធ្វើហ្នឹងណាជាកន្លងនៃបញ្ញត្តិចឹងណាហ្នឹងឯងទៅតាមកកម្មភាពអីផ្សេងទៅដោយព្រះនាងកណ្ដុលកេសាអីចឹងព្រះនាមដើមផាត់ទាទេតែដល់ទៅថាបានតេតងជាមួយនឹងប្តីដែលជាចៅជាអីហ្នឹងដោះស្រាយរួចខ្លួនទៅចុះពីភ្នំកិច្ចកោតហ្នឹងទៅក៏ទៅបួសក្នុងសំណាក់និគ្រុនទៅហើយគេសួរថាចង់បួសរបៀបម៉េចគេថាបួសយកអាម៉េចឲ្យឧក្រិដ្ឋមែនទេណាព្រោះព្រះនាងដូចថាវាឆ្លងកាត់រឿងក្នុងជីវិតមកវាអត់មានមុខអីត្រឡប់ទៅផ្ទះវិញព្រោះស្រឡាញ់បរោះជាចៅហ្នឹងឯងឲ្យឪពុកកាត់គេកាត់ខ្មាស់អីសពគ្រប់ទាំងអស់ធ្វើយ៉ាងម៉េចទៅលួសចោលនឹងយកមកធ្វើប្តីទីបំផុតប្តីបោកយកទៅសម្លាប់ទៀតប៉ុន្តែថាចេះដោះខ្លួនរួចរឿងហ្នឹងយើងជ្រាបហើយខ្ញុំណាគ្រាន់តែចង់រំលឹកថាឈ្មោះហ្នឹងឯងឲ្យយើងបានជ្រាបថាអាម៉េចហៅថាកន្លងនៃបញ្ញត្តិនោះវាមាន3ណាមួយគឺកិលេស2គឺអភិសង្ខារហ្នឹងហើយដូចនាងកណ្ដុលកេសាឈ្មោះថាកណ្ដុលកេសាថាបួសអាម៉េចឲ្យថាវាឧក្រិដ្ឋក្រៃលែងអញ្ចឹងគេថាគេយកធៀមថ្នោតមកមូសក់គេដកសក់ហ្នឹងរបៀបគេថាធ្វើម៉េចឲ្យទុកលំបាកខ្លាំងណាហ្នឹងវាចូលក្នុងសីលពតបរាមាសៈគេថាធ្វើឲ្យទុកលំបាកខ្លាំងទៅឲ្យវាឆាប់អស់បាបពីជាតិមុនព្រោះអាទុកលំបាកវាកើតមកពីបាបយើងខំធ្វើឲ្យទុកលំបាកក្រៃលែងទៅអស់បាបទៅអានឹងបាននិព្វានហើយអានឹងពួកនិគ្រុនគេយល់អញ្ចឹងអានឹងយល់ខុសហ្មងណាព្រោះបាបអស់ទៅអរិយមគ្គអត់មានអរិយមគ្គអត់ចេះអស់បាបទេគឺអត់អាចមានសម្បត្តិព្រះនិព្វានទេសម្បត្តិព្រះនិព្វានអត់មានក្រៅតែពីផលរបស់មគ្គទេហ្នឹងឯងអត់មានក្នុងបឋិជនទេបឋិជនអត់មានអរិយមគ្គអត់មានក្នុងដើមឈើព្រៃភ្នំទលេសមុទ្រចក្រវាលអត់មាននៅក្នុងផែនដីព្រៃភ្នំអីព្រះអាទិត្យប្រចាំអីអត់មានព្រះនិព្វានទេហ្នឹងហើយក្នុងសង្ខារលោកហ្នឹងក៏អត់មានតួព្រះនិព្វានដែរព្រោះសង្ខារហើយព្រះនិព្វានជាវិសង្ខារក៏ប៉ុន្តែមានអរិយមគ្គហ្នឹងហើយដែលពុទ្ធបរិស័ទយើងនេះហ្នឹងហើយបានបតៃណគុំជាបាតនៃលោកតរៈធัวទៅអប់រំទេពឋានបាសនាទៅអរិយមគ្គកើតឡើងសមុច្ឆេតបហានៈវត្តដាក់នេះកិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់មិនកើតឡើងហ្នឹងឯងជាសម្បត្តិព្រះនិព្វានគឺជាសម្បត្តិរបស់ព្រះសោតាបានជាដើមចឹងទៅហ្នឹងឯងហើយចឹងក៏ដកសក់ទៅហើយសក់ហ្នឹងដល់ពេលវាដោះមករៀងលមូទៅមូណាកុនដែលលាក់ហ្នឹងគឺកណ្ដុលហ្នឹងវាដូចជាទំហូដែលគេពាក់នឹងតិចអញ្ចឹងវាម្ដុំអញ្ចឹងកណ្ដុលកេសាហ្នឹងហើយបានន័យថាមានសក់ដូចជាទំហូណាគឺថាវាលមូហ្នឹងអាហ្នឹងគ្រាន់តែចង់លើកថាបញ្ញត្តិឈ្មោះព្រះនាងកណ្ដុលកេសាហ្នឹងវាទៅតាមអំពើកម្មដែលប្រព្រឹត្តធ្វើហ្នឹងអញ្ចឹងទៅហើយទៅតាមសភាពលក្ខណៈនៃសក់ហ្នឹងឯងដែលវាដោះឡើងហ្នឹងវាជាកន្លងនៃបញ្ញត្តិហ្នឹងអញ្ចឹងហើយនឹងទី3វានៅលើខណ្ឌណាទៅតាមបដិច្ចសមុប្បាទធัวហ្នឹងឯងបដិច្ចសមុប្បាទធัวមានវត្តដាក់3កិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់ហ្នឹងគ្រាន់តែថាវិបាកដោយបរមត្ថសំដៅយកនាមធัวដែលជាផលវិបាកផលដ៏ឆ្អិនរបស់កម្មតែចំពោះបញ្ញត្តិនេះកម្មជារូបផងដែរឧបបត្តិភពហ្នឹងអង្គធัวគឺលោកយៈវិបាកហើយនឹងកម្មជារូបដែលកើតពីកម្មហ្នឹងហើយឧបបត្តិភពចែកទៅជាកម្មភពរូបភពអរូបភពឬក៏ប្រមូលវិញមកចែកទៅជាឯកវោការភពចតុវោការភពឬក៏បញ្ចវោការភពហ្នឹងឬក៏ចែកទៅជាសញ្ញាភពអសញ្ញាភពនេវសញ្ញានេសញ្ញាយតនៈភពហ្នឹងចែកជា3ដងណាហ្នឹងក៏រាប់ទៅថា9ទៅហ្នឹងឯងហ្នឹងគឺចំពោះផលវិបាករបស់កម្មហ្នឹងក៏បញ្ញត្តិដែរដូចថាវាមានកម្មជាបច្ច័យឲ្យបដិសន្ធិណាដោយថានរកក៏បញ្ញត្តិទៅហ្នឹងហើយនរកទៅប្រែទៅទេឆានសោកាយទៅហ្នឹងគឺខណ្ឌហ្នឹងជាផលវិបាករបស់កម្មហ្នឹងជាកន្លងនៃបញ្ញត្តិហើយបញ្ញត្តិថាមនុស្សទៅណាហ្នឹងហើយបញ្ញត្តិទេវតាទៅព្រំទៅហ្នឹងកន្លងនៃបញ្ញត្តិបានន័យថាមានធัวបរមត្ថហ្នឹង
ណាបានមានបញ្ញត្តិហ្នឹងហៅថាឧបាទេយបញ្ញត្តិអាស្រ័យនឹងបរមត្តហ្នឹងហ្នឹងឯងហ្នឹងគឺបញ្ញត្តិយើងបានប្រើប្រាស់បញ្ញត្តិហ្នឹងប៉ុន្តែអ្វីដែលកើតមានណាដែលកើតមានក្នុងโลกគឺមានតែចិត្តចេតសិករូបជាបរមត្តហ្នឹងទេហ្នឹងឯងហើយក៏លើកទីប្រអិនណាប្រអិនហ្នឹងឯងយើងវត្តអិនទ្រាណាប្រាសាទអិនទ្រាឃើញក្នុងផែនទីដាក់តែប៉ុណ្្នឹងទេវត្តប្រាសាទអិនទ្រាហ្នឹងហើយអញ្ចឹងទៅក៏រំលឹកពីប្រអិនបន្តិចទៅហ្នឹងឯងប្រអិនព្រះអង្គជាព្រះអរិយបុគ្គលសពថ្ងៃហើយព្រះអង្គអត់មានត្រឡប់មកបដិសន្ធិក្នុងឋានមនុស្សវិញទេហ្នឹងឯងថ្ងៃនៅទេវលោកហ្នឹងហើយក៏វិលវល់ក្នុងទេវលោកទៅដល់នៅមួយជាតិទៀតណាសម្រាប់អនាគាមិផលបាសិកាវិសាខាក៏អញ្ចឹងលោកសិទ្ធិអនាថបិណ្ឌិតក៏អញ្ចឹងវិលវល់ក្នុងទេវលោកទៅហើយក៏សម្រាប់អនាគាមិផលទៅជាតិចុងក្រោយហ្នឹងគឺត្រូវកើតនៅសទ្ធាវៈព្រំអកនិត្តកៈព្រំហ្នឹងក្នុងអដ្ឋកថាគម្ពីរបុគ្គលបញ្ញត្តិនៅក្នុងសត្តខតងបរមោចឹងហ្នឹងឯងដែលព្រះសង្ឃតែងតែសូត្រសមយវិមុតតោអសមយវិមុតតោកបធម្មោអកបធម្មោបរហានធម្មោអបរហានធម្មោណាហ្នឹងឯងហោហែរហូតមកដល់សម្មាសម្ពុទ្ធោបច្ចេកពុទ្ធោឧបតោភគវិមុតតោបញ្ញាវិមុតតោហោហែមកសទ្ធាវិមុតតោចឹងទៅហើយបានធម្មានុសារីសទ្ធានុសារីទៅហើយសត្តខតងបរមោណាហ្នឹងឯងកន្លែងហ្នឹងកោឡាំងកោឡោអេកពីជីសកតាគាមីហ្នឹងក្នុងបៃដកលេខ83ដែលបុគ្គលបញ្ញត្តិហ្នឹងហើយព្រះថាលោកបញ្យលកន្លែងហ្នឹងគ្រាន់តែរំលឹកពីរឿងប៉ុនណាហ្នឹងឯងគេថាបានលើកស្ទួយអត្តភាពហ្នឹងឯងហើយជាឧបនិស្សយបច្ច័យឲ្យទៅជាព្រះអរិយបុគ្គលទៅគឺថារួចពីអបាយភូមិជារៀងរហូតការមិនកើតឡើងនៅអបាយភូមិណារូបប្រតិឆាអសូកាយហ្នឹងមិនកើតដោយសោតាបត្តមិការមិនកើតហ្នឹងគឺព្រះនិព្វានណាព្រះនិព្វានហ្នឹងគឺការមិនកើតឡើងនៅកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈនេះវិបាកវត្តៈអបាយភូមិដែលមិនកើតហ្នឹងអនុបាទនិរោធគឺព្រះនិព្វានហ្នឹងហើយហើយព្រះនិព្វានហ្នឹងជាសម្បត្តិរបស់ព្រះសោតាបត្តហ្នឹងឯងហ្នឹងឯងហើយព្រះអិនព្រះអង្គបានសម្រាប់សោតាបត្តផលហ្នឹងនៅលើផែនដីទេតែនៅអន្តសាលោកហិហ្នឹងឯងហើយប្រវត្តិរឿងរ៉ាវនៅក្នុងសកបញ្ញហសូត្របៃដកលេខ17យើងមើលសកបញ្ញហសូត្រហ្នឹងឯងនៅនាភ្នំវេតិយកៈកើតក្រុងរាជក្រឹសថ្ងៃនិមន្តជើញអីទៅបានណាធម្មយាត្រាទៅហ្នឹងហើយនឹករលឹកទៅក៏ជាទីសប្បាយរីករាយចឹងហ្នឹងហើយកន្លែងប្រអិនបានមកសម្រេចហើយកាលហ្នឹងយាងមកតាំងពីបឋមយាមឃើញពលឺភ្លឺស្វាងអ្នកស្រុកអីមើលពីចម្ងាយទៅឃើញពលឺភ្លឺស្វាងព្រះអង្គគង់នៅអន្តសាលោកហិហ្នឹងមកប្រអិនបញ្ញាប់យាងមកយាងមកដោយសារដឹងថាមាននិមិត្តដែលត្រូវចុតិហ្នឹងឯងត្រូវជាយត់ហ្នឹងបញ្ញាប់យាងមកដើម្បីបានគាល់ព្រះអង្គបានស្ដាប់ពធនៅក្នុងអដ្ឋថាមហាសតិប្បដ្ឋានសូត្រប្រាប់ថាព្រះអិនមានសេចក្តីសោកហ្នឹងឯងហើយតែព្រះអត្ថាលោកលើកពីសតិប្បដ្ឋានហ្នឹងឯងប្រព្រឹត្តទៅដើម្បីកម្ចាត់បងនៅសេចក្តីសោកសឹកសួលរំជួលចិត្តហ្នឹងបានលើកពីសេចក្តីសោកដូចជាក្តីសោករបស់ព្រះនាងបដាចារាក្តីសោករបស់សកទេវរាជអីជាដើមហ្នឹងឬក៏ក្តីសោករបស់សុព្រំទេវបុត្រអីហ្នឹងអដ្ឋថាសតិប្បដ្ឋានសូត្រហ្នឹងលើកតែប្រធានហ្នឹងគឺថាកម្ចាត់បងនៅសេចក្តីសោកសឹកសួលរំជួលចិត្តហ្នឹងប្រព្រឹត្តទៅដើម្បីអរិយមេអង្គ8ដើម្បីជាច្បាស់នៅព្រះនិព្វានគឺសតិប្បដ្ឋានហ្នឹងឯងសតិប្បដ្ឋាន4ហ្នឹងកាយានបាសនាតដ្ឋានជាដើមហ្នឹងព្រះអិនមានសេចក្តីសោកហើយប្រម៉ែប្រមូលទេវតាមកច្រើនណាក្នុងពេលហ្នឹងដែលមកស្ដាប់សកបញ្ញហសូត្រហ្នឹងទេវតាប្រមាណ 80000 អង្គដែលសម្រាប់មគ្គផលជាមួយគ្នានឹងព្រះអិនណា
bà anh bà mô tê bà đa mau nắng đòi nực cây lô tha ọt miền ốp ni say ấy mũi bà ông mình bà tiền bà thua chẳng tới chơi bà mô tê bà đa mau chơi bị sách pan chạ xịt khạ còn thâu bà bọt bà đăng tha bây giờ miền ốp phía bà ông pro pra nắng nông gì đây tha ảm ục rùa pan chạ xịt khạ còn thâu bà bọt nắng chia tê bà đa than còn thâu ấy buộc còn thâu ấy tê bà đa chạ tông hà rì cá nó trong cá cục rung ở ba tệ đà thạ năng nơi hàng từ bồ này phnom sen này rượu năng ảnh pan tê pan chạ xịt khạ còn thâu bà bọt nắng cứ miền a này xoang nông sa na presma samput cả sập bạ tôi sập bối chỉ khmênh khuya cô đấy năng ấy tục chúc phong tục chúc pram cái này pan chạ xịt khạ nó vậy bị sót ra phải là chúc chẳng tới năng ấy chọn chúc pram cái này chẳng ấy khmênh khuya cô ấy vịt bài tới khuya cô nó về sai chẳng ấy từ ngày chẳng cái anh miền màu tê vịt bài ngày tròn ấy chẳng ấy nó vịt bài tới ấy về mũi nó bán bạc kên đào xăm mà nạ nè đào bê bị khẩu xoắn ấy tưởng nè ngày nâng vào vọt bàn chạ xịt khạ còn thục nâng cứ đòi xa bạc kên bài cần chóp đào bê bị khẩu xoắn nè ngày ấy chom bê bị khẩu xoắn xoay bòn lò chẳng tới bàn bòn tệ tuông trên tận na chưa đẹp la phong đó luôn anh cái mình về cố bên đó bạn đi say về miền mau chưa đẹp la nó vừa cầm lăng bọc ở trên tận na môn giờ nạ trên tận na bà rạ trên tận na đó dân phơi đuôi hơi bên tay khoa xịt đây tre o tam cái nói bông nó tới chỉ ao mà cả nè ngày ao mà cả tiếp tới chỉ ao mà cao mà cả bàn đây thà bây dân vậy thì Ukraine với những đáp án này nếu bây giờ dân phơi bông hơi phim dân tre o đi chia ra tam cái nói à nữa ha ô cặt thà hãy đọc cái nói mau rầm luôn ngày khai năm mau dân đâu từ tre o từ tia tới nó cứ thêm Ukraine mùi tia à ô cặt thà nó cứ Ukraine đó năng ngày tại lấy ốc cắt thạ nó đó ốc cắt thạ nó về nơi nông áp ra chế tên na đó từ áp ra phải là cào từ tiệt đó áp ra về cào vậy áp ra cào từ tiệt nơi từ tre on nó cứ lực khơi như nơi từ chia thá nó thêm ốc cắt từ mùi tiệt chẳng mà hai của nó hai thà ốc cắt tháo cắt thạ năng ngày ốc cắt hay năng ốc cắt đồ bị châu kia tới bà lấy hai chẳng nó bà lấy bị thom năng ngày riêng kêu bà bị thom năng tới năng ấy năng miền ốc bạc say miền cả miền bòn bàn ta tua vô và thua mà sặc sá sập bái chẳng đi đấy và thua nóคือta chui vậy miền ta tệ xămไปchừng nhẹ chẳng tới dân còn để tha ra xa vậy để dân miền năng ao ta xa tới năng ấyคือchặt có ngọp tới mình phải bật tới đầm bay bản năng phải chê như mũi nè tây á năng ấy ruột chiết này chỉ đây sọc ruột mình miền ca priệp thi bản năng phải chê nó cứ bị say là thế năng ngày rồi dân tay thế nó rùa ấy trời mọt nữa chẳng ngày rùa này tam phum tam sọc tư mà pon mục mà mơn mục năng ngày rùa chia ra hàng mai dân sen điệp sen lang cạp sen chẳng tới hum miệp sen chẳng tới rùa chia tam năng người cho ra mục á năng ngày cái tề tầm râu tề tam chấm nong chấm nô chặt năng chẳng tới về miền tam phum tam sọc chẳng á năng ngày đó ở trời mọt tới chăn ở ban chặt ở ngọt đấy đó nơi miệt đa kềm nó cứ lúc ăn miệt tiền tê ấy lúc đọc lúc sừng rum lúc ăn thuần pan té chăn ăn bàn rồi chẳng tới việc tiện tuồng là ngày nữa hà đó bạn cả tô bạn đi dẹpไปchạy rồi chặt ăn ngọt ăn bàn làm miệt phò miệt đá rồi xôm bậc cam mà than là ca rạ sam tập ti ấy bị bật thay rạ máu bàn làm ăn na kia miệt phò lấy lục cái dẹp phê nhia tiệt rồi nên ngày phê nhia lục cọt rạ đang làm miếng về cái thằng toàn bàn làm rạch kia hạt đó nên ngày nâng từ a sơ vạ dạ vị chi a sơ vạ tổng hết á là ngày tân tới lúc miền chết tàu bà rệ danh nghĩa là miệt cả miệt đa là miệt cả kềm nâng riệp chom ti cái này nâng anh miền ti đây miền ấy đó riệp chom làm ra phải bị khọ xong lúc mà cuồng nơi tới lúc chọn sĩ ma ấy ra cái lục chẳng đó là ngày cái ca nghĩa nông pre vị đấy còn là miền ti cái này làm ra lục cuồng nơi hay có lúc rong vây xên tới lục muôn ban ba ấy chẳng tới có bị cha na tới khơi lục nơi chưa thôi chuồn được ngỏ chỉ tao phải danh nhiến lục đắng rồi nó miệt thì cả miệt đá thằng đó cái lại có chỉ ti sập bài một cô có chỉ ti sập bài thom mẹ có chỉ ti sập bài nơi khoa ấy khoa hả ở trời ở chia sài
tam phum tam sọc lục thọp chăn chéo tới đòn màu tới tam phum tam sọc lục chăn đọt bàn đó nâng ảnh về y về là lấy chẳng đó tam nâng vừa xóm nâng chỉ lấy đời nơi miền nâng hay đần ta rừng thiệt đó đời rụp nâng về tiệt tuông nâng ha nâng tăng vì nơi nông buộc mày màu chẳng đấy rồi cật thà trôi chật rồi lo mà chu bong và học ở cha tới tới chẳng đó nó đòn màu đấy mà chu ọt và học tới riêng bà hơi chẳng ấy chẳng priệp chẳng á nâng ngày nâng về tiệt tuông nâng cái lấy phong hay là lúc chăn ở bàn chẳng tới việc khoa bạc cả tô bạn đi dậpไปใจđầm bay ai chặt chỉสมาธิở bàn rạch mẹ phở mẹ cả mẹ ta riệp chom từng ó đến cướp ong na chô chết ấy ong na chô chết ấy lúc riệp chom mất trơ mọt mà trơ mọt lúc chăn đôi sừng ruộng mất chăn nông sờ á mẹ ta trơ mọt nó ngay ọt sờ đấy lúc miền ta bạc chỉ dẹ son thì sắp sờ cũng nọt chẳng tới bên tới về bàn châu bạc cà rạ miền cũng lăng tới chặt ngọp tới sầm rạch bây giờ là hạt ọt rồi đời xa ha đó cái gì ha chỉ ti sập bài bột bòยังนุบมรองหันเป็นบาดไอ้ดมจ้าเติมมอดเติมบ่อไอ้นั่งโดยจัดเจียทลาเหม็นยังแต่กอบโลภเพมันแต่จัดยังเจียทลาเดี๋ยวตัวนึงหาระไปใจนั่นไปโจนึกน้องปะกระโตปันนี่ไปใจไอ้บ้านเจียสมาธิจัดงอบงอบนึงจังเติมปะกระโตปะนี่ไปใจสำคัญนะปวดบ่อสัตว์ยังแต่เพื่อจังเรียบจำตีกับแรงเมียนส่วนไอ้ขนมวัดเมียนพกาเมียนไอ้จังโจขนมทอมเมียนทอมมาปะในบัตรนะไอ้จุ่มนุยดาวเปรย์ปีเขาสังทอมเมียนหรือทอมมาปฏิบัตินั่นเมเลียโบเชียคนแทะโบเชียนั่งน้องอัตถามหาประเด็นเป็นโซดจังนั่งไงบางเด็กก็รำลึกเรื่อยๆนั่งไงทอมเมียนหรือทอมมาปฏิบัติบ่บาไปเช็ดคือสารสมาธิปัญญาบาสบาสิกะเมียนตะไคร่หนักกุ้มเมียนสารมาเตียนเอาเป่าสดตุ่มนุบมรองบำราเมียตาใบตาคลุนไอ้นั่งนะไอ้ตุ่มนุบมรองประซองได้ตัวประทัวนั่งไอ้เมียเลียโบเชียเกินแทะโบเชียนั่งก็โจกน้องทำเมียนหรือทำมาปะเดบัดนั่งไงยังจะอุปการะจังนะแต่สังโลกบานดามเชอแต่บานตีสะอาดแต่อ่องมวยนกบอสมอาตีเลียนโปติปรึกลูกทัวตำลังเมื่อแต่บานตีสะอาดนั่งเจียปะกระโตปะนี่อย่าไปใช้ปุถเทรุสเตะลูกเมียนบุบยังได้สำรักเปรียรหัสเนี่ยเปรียเทระปกสะเทระนั่งไงนั่งในขนมสารทะสังกะฮะนั่งไงนั่งไงปะกระโตปะนี่อย่าไปใช้จังไปเจียรับเพลย์เจ็ดนะได้งอบงอบนั่งเตะตวงตีกับแรงเตะตวงนั่งไอ้ยาบอเตะตวงนั่งเลี้ยงเปะไอ้จังเตอขนมกาได้กวงเนื้อดาวจากได้งับคือถ้าผมเอาเพื่อเอาจัดเวอร์เวียไว้ต่างเอานั่งเรียบจอมสรูบูจังเตอให้แต่ปะกระโตปะนี่สิยาปัจจัยอย่าตีอย่าใส่ดอกเมียนกับลังยังมหากุศลนั่นไอ้การเล่นนั่งไงนั่งยัยตีปัจจัยนี่มหากุศลแล้วปัจจัยในโลภะกับเมียนได้โดยเชี่ยถ้าการเสถียรติเจละอจังเตอในขนมเรื่องโลภะกับโลภะนานในได้ตามแต่ติเจสรูจังนั้นนะนั่งไงตั้งแต่ดาวแต่ถ้าคนจะตรการได้งอบงัดเตอเมียนเพลียงหรือลมทะเลไอ้เมาจังเตอมโนรมงอบงัดเตออุตโตนั่งเจียปะกระโตปะในสิยาปัจจัยในสมาธิจัดนั่งไงโดยในขนมปฏิระเกียรท้าอ่องนั่งลงในจนหลอกนมเวเพเระให้นังปันเดเวะนั่งไงนั่งไหลนั่งมุ้ยบัญชีไอ้เคยท่านมได้ตอมปีเวเพเระได้ยังล้างจุดไฟยังกลมสัตตะปันก็เฮียจะไหลปะธรรมะเกยนี้นั่งต่อแต่นั่งในขังไหลกรองเลยจะกรื้อนั่งขนมปันเดเวะนั่งไงไอ้โลกกวงในขนมก็เฮียต้องมีเปลี่ยงเมียนกลัวเมียนตุนเตะมาจมหายจะเจือโจลน้องก็เฮียโลกจังเตยปะขัดโตปะนี่อย่าไปใจทั่วไอ้โลกเมียนจัดงอบงับสำรักเปรียรหัสเตยไอ้โลกบานโปลไปเกียร์ธาเตยนั่นก็นั่นแหละจังเป็นเจี๊ยปีปะขัดโตปะนี่ไปใจให้จังเป็นเจี๊ยปีพนมนังพองเวเพเระปันเดเวะนั่งไอ้พระองค์ตรงดักเยียงบรรบาทในขนมตรองเรียจิกรือไงแต่โบงนะพระองค์เยียงเตยสร้างกับพนุนั่งกันลองกับใบละพอตาไทยเวสเลยtớiแต่เจ้าในกูเมียกระเทะนั่งเป็นแต่ใน30 โยตินะบานดอกครองเลยจิกรึยังคือพระองค์เยียงtớiแต่30 โยตินั่งไงบานพลอรุมลวงตึงเอามาไอ้จังtớiกับบานสร้างปุกนู่นเลยอนุไปยำไปวอนนั่งเคยน้องสอบตานิบาทนะเปรียบท่าโดยเปรียบเราไหลนั่งไอ้บานบาไปเชียร์จังแล้วพอองการไปเตะน้องไงไปเตะอัดชันได้เด่นผมปีทั้งไงนั่งไงผมปีทั้งไงนั่งเหม็นพอองกงเงี้ยไหมองเยียงผมปีทั้งไง30 โยนั่งบานโจตามคลองเฟียขังกาเต้มวนบันในคลองรีจิตรึนั่งให้บานจึงหันโยเตะกวงในพนมปันเดเวะนั่งใบประเภทมาตือโบนั่งไงใบเมาครองนะไอ้บานบาดไปมีซาเยียงไตจูบนั่งคือครั้งในหลุมเล็กปีพนมปันเดเวะนั่งในปีขังเล็ก
ហើយយើងនៅពីខាងលិចភ្នំប៉ាន់តាវៈនឹងទៅទៀតលទ្ធិវត្តហ្នឹងឯងណាហ្នឹងហើយយើងទៅដោយរថយន្តយើងចេញពីក្រុងមកបត់ស្ដាំណាបត់ស្ដាំទៅក្រៅក្រុងណាខាងក្រៅភ្នំអិសិគិលិហ្នឹងឆ្វែលទៅបានទៅពីខាងលិចភ្នំប៉ាន់តាវៈហ្នឹងទៅកន្លែងលទ្ធិវត្តណាដែលព្រះអង្គយាងទៅសម្ដែងពធัวប្រោសបាទពិមិសាជាលើកទី1ហ្នឹងដែលបាទពិមិសាសម្រាប់សោតាបត្តផលហ្នឹងណានឹងនៅខាងលិចណាភ្នំប៉ាន់តាវៈហ្នឹងបានព្រះអង្គទ្រង់ទទួលពាក់កណ្ដាលខែបោះព្រះអង្គទទួលវត្តវេលវ័នទាំងទទួលវត្តញាប់ញួរផែនដីទាំងដូចថាដោយអំណាចនៃចិត្តបច្ចយៈកម្មបច្ចយៈទៅឧតសមុទ្ឋានរូបធ្វើឲ្យដីញួរហ្នឹងថាព្រះភិក្ខុសង្ឃបានវត្តគង់ហើយព្រះភិក្ខុសង្ឃបានវត្តគង់ហើយដោយអបអរសាទរអញ្ចឹងណាហ្នឹងហើយហ្នឹងគឺការដែលបានទទួលវត្តវេលវ័នលើកទី1ហ្នឹងពាក់កណ្ដាលខែបោះបានព្រះអង្គគង់បានមួយខែទៅបានចតុរង្គសន្និបាតហ្នឹងហើយគ្រាន់តែរំលឹកពុទ្ធប្រវត្តិតិចទៅបានត្រឡប់មកវិញក្នុងខ្លឹមសារនៃពធហ្នឹងហើយលើកពីរឿងប្រអិនហ្នឹងហើយដែលបានចូលកលព្រះធម្មានពភាហ្នឹងប្រម៉ែប្រមូលទេវតាមកច្រើនណាស់មិនបានប្រម៉ែប្រមូលទេវតាមកច្រើនព្រោះប្រអិននឹកថាក្រែងលោអត់មានឧបនិស្ស័យទៅព្រះអង្គទ្រង់មិនឲ្យជួបហ្នឹងហើយអត់បានស្ដាប់ពធัวថាទោះជាខ្វះឧបនិស្ស័យមិនបានសម្រេចមគ្គផលមិនក៏ដោយឲ្យតែបានស្ដាប់ពធัวហ្នឹងហើយព្រោះឥឡូវកើតសេចក្តីសោកដឹងខ្លួនថាត្រូវជាយត់ទៅប្រអិនហ្នឹងហើយអញ្ចឹងទៅក៏គិតថាគង់មានទេវតាណាដែលមានឧបនិស្ស័យព្រះអង្គអនុគ្រោះអញ្ចឹងបានប្រមូលទេវតាមកច្រើនហើយជាពិសេសបញ្ចសិក្ខកន្ធុបបុត្រនេះឯងហ្នឹងដែលមានប្រវត្តិជាក្មេងខ្វៀលគោហ្នឹងប្រគេនចង្ហាន់ដល់ព្រះភិក្ខុសង្ឃហ្នឹងឯងអញ្ចឹងបានកើតជាកន្ធុបទេវតាចាតមហារាជការហ្នឹងឯងប៉ុន្តែបានអានិសង្ឃគឺថាព្រះពុទ្ធអង្គទ្រង់ប្រោសប្រានបានដីថាចូលកលព្រះអង្គស្មារណាក៏បានដែរហ្នឹងឯងនៅលើភ្នំតិចកោតនៅកន្លែងណាអីហ្នឹងគឺព្រះអង្គទ្រង់ធម្មបដិសន្ធារៈអញ្ចឹងយ៉ាងបានប្រអិនហៅមកហ្នឹងគឺឲ្យបញ្ចសិក្ខកន្ធុបបុត្រហ្នឹងធ្វើម៉េចដើម្បីថាព្រះអង្គអនុញ្ញាតឲ្យយើងបានគាល់ព្រះអង្គព្រោះព្រះអង្គទ្រង់គង់ដោយស្ងប់ស្ងាត់នៅក្នុងអន្តៈសាលៈគុហាហ្នឹងហ្នឹងហើយឡើងបន្តិចដែរតែគុហាហ្នឹងហើយប្រឹងប្រវេប្រវាឡើងអីចឹងទៅដែរហ្នឹងហើយជាធម្មជាតិភ្នំហើយចុះមកខាងក្រោមទឹកលហលហាចហ្នឹងចឹងទៅហ្នឹងហើយបានទៅជាទីរីករាយសូត្រធម៌អីហ្នឹងចឹងហ្នឹងហើយនៅអន្តៈសាលវិហារហ្នឹងហើយបញ្ចសិក្ខកន្ធុបបុត្រហ្នឹងក៏បានច្រៀងដេញពិនច្រៀងជាលើកទី2ដល់ព្រោះចម្រៀងហ្នឹងរៀបចំមកដោយកាលហ្នឹងស្រឡាញ់នាងផតទាសុរិយវច្ចសាមានឈ្មោះផតទាសុរិយវច្ចសាហ្នឹងគឺព្រះនាងមានពន្លឺចេញពីរូបកាយដូចជាសូរិយាអញ្ចឹងដូចពន្លឺថ្ងៃអញ្ចឹងពន្លឺហ្នឹងឯងបានឈ្មោះសុរិយវច្ចសាបញ្ញត្តិទៅតាមរូបរាងលក្ខណៈហ្នឹងហើយសុរិយវច្ចសាហ្នឹងជាព្រះរាជធីតារបស់ព្រះបាទធរថៈជាស្ដេចរបស់ខ្លួនឯងកន្ធុបស្ដេចកន្ធុបបាទធរថៈហ្នឹងមានកូនស្រីហ្នឹងហើយធម្មតាមហារាជទាំង4តែងតែទៅកលប្រអិនណាហើយកូនស្រីហ្នឹងទៅតាមទៅក៏មានចិត្តប្រតិបត្តិជាមួយនឹងបុត្រប្រមេត្តល័យទេពសារថីរបស់ប្រអិនណាហ្នឹងហើយប្រមេត្តល័យហ្នឹងមានបុត្រទេបុត្រហ្នឹងទៅតាមសន្មតហ្នឹងណាជាកូនកើតជាម៉េចជាកូនហ្នឹងចឹងទៅក៏មានចិត្តប្រតិបត្តិស្រឡាញ់គ្នាជាមួយនឹងព្រះនាងសុរិយវច្ចសាហ្នឹងហើយពេលដែលបីតាប្រជុំអីចឹងទៅខ្លួនឯងក៏កំសាន្តអីជាមួយគ្នានឹងសង្សារហ្នឹងចឹងទៅប៉ុន្តែមានពេលមួយក៏បានស្ដាប់ដែរគឺថាត្រូវជួបជុំគ្នាទាំងអស់គ្នាហ្នឹងគឺថាអត់មានទៅលេងអីណាទេត្រូវមកស្ដាប់ព្រះអិនសម្ដែងពីគុណព្រះធម្មានពភាហ្នឹងឯងព្រះអង្គនៅជាបឋិជនតន់បានសម្រេចមគ្គផលអីមែនប៉ុន្តែព្រះអង្គបានស្ដាប់ទៅគឺថាដូចថាឧបនិស្ស័យមានណាហ្នឹងហើយបានជ្រះថ្លានឹងប្រគុណរបស់ព្រះអង្គទៅសម្ដែងពីគុណរបស់ព្រះពុទ្ធអង្គ
nặng ngại chẳng tới sau giờ bà chả xa nó có ở đại ban mà coi vào ong ấy này thì đây là đá mến chứ thế miền chật tròn ấy mà coi vào ong ấy nè bờ máu miền đồng ba ấy từ đời rất đời ấy nâng tận te tha mến chứ thế tròn màu miền pê màu ấy chẳng tới thế mà đôi nơi nông cái sốt chỗ lạ tần hà sang cái dạ sốt nắng bây giờ một cái liên xót nó thì muốn tới tam và ân nó thả xuông pi và sôn để và ân ban tu su bây giờ miền phía và ông ban bị sạch chỉ niệm màu nâng ấy đào tới về tập lập màu vinh nâng tê bạc so tầng o nâng để ruột kích buôn đôi thà mình nứt na cho mũi nẹt bu hết nên này ấy về nâng và ân ban sao ta hơi rồi này cái này lơ vô mà tròn này thà cùng bây và ân ban sao ta hơi nâng tệp thì đa tổng o nâng ở đây ban qua bây giờ miền và phe ấy nè nâng này ấy này tệp này ấy đây mấy cái mình mơ qua và ở trong mơ đó ấy đó tên chẳng bây giờ một cái liên thì muốn màu vinh tới ban một tu su và anh thành nâng ấy chỉ kêu chỉ sát đa vào vào ăn nữa ở đằng thành na bây giờ một cái liên là kia sao vậy na bây giờ miền và phe nó cái này dân mơ nông và sâu nâng chẳng tới dân đập hơi chẳng đó nâng này dân nứt màu sầm nang toàn để thà dân mình ban phai cung pre về cai của ông đào to của ông pre đi pen tới bàn tay nơi miền pre parima nè trung tre lệ nại đi chòm màu bật tọp màu chẳng thể hay mùi nên đang bật trai bay đọ để bật xong bàn thay là xa màu nó dùng o bật cun bật xong để dân miền bật trai sờ nạ cung nè căn để khơi tầm lay này bật trai nạ cung căn để o bật cun bật xong trai lên láng hơi căn để chui tầm nút bầm rong bật xong đầm bay thay là xa bật trai bay đọ to từ tiệtคือถ้าไปซ่องดูจีดาวโชว์มอมตอมจังเต้ยืนไปใจบุญนั่งดูสลายตึกจังนะจ๊ะนั่งไงเปรียบในจีหรือกลัวในพุทธศาสนาจีอายุในพุทธศาสนาปันแต่อดตึกก็งอบได้ดาวเชิญนั่นนะเปรียบจังนะแต่ละเมียนตึกอย่างนั้นไม่ไปใจบุญพุทธบาสัตยืนนั่งนะเอายืนสบายเจ็ดนะแต่ยืนจำนุบร้องไปซ่องนั่นคือยืนสลายตึกพุทธศาสนาโปรไปซ่องกวงในโลกศักดิ์สิทธิ์บัลลัยบัตรไปดอดทักทาเต้บ้านไทยรักษาพุทธศาสนาคือเตยแต่พุทธศาสนาในระหดกรุบปรามปอนประวัติศาสตร์เถียนพระยากทาน้องปีกันในขั้นตะกะวันนี้พระบิดนี้ก็ได้ปีกันในได้บุคคลศาสนานั้นมีประวัติเรื่องราวได้บานสำแดงปีพุทธศาสนาตั้งในระหดกรุบปรามปอนนั่งให้ในขนมแต่ขณะวิเพียงกระโดดใบดอกเลยมาเพย์ผมใบก็มีขนมสิ่งใดได้พระเดชเมียนแบบเพย์พระองตรงทวนน้องประทัวดาวแต่กิจการเงี้ยประซองตะไทยประซาประทัวอย่างสมใบประพุทธองก็ตรงกูรูปประซองได้นั่งไงนั่งในขนมใบดอกเลยสายสปีอุระเวลเวะปะธรรมะอุระเวลโซดก็น่ะนั่งพระพุทธองค์สำแดงขังจ้องปะธรรมะอุระเวลโซดนั้นองตรงประกาอย่าเตาจะเข้าพิกเวสังโคเปะมหาเตนเนี่ยสมณากเตาเนี่ยไปเข้าถึงร้านขนมการนะได้ซองดาวในสเพียรจิตทมอะขะเมสังเคเปะกี้ระโบเตะนองการเนาะแต่ทากวดกับเมียนกากรบสมใบขนมซองนั่นไงอะถางแต่ตัวที่อย่าเตาขนมการนะเนี่ยขนมการเนาะเมแต่ทากวดนั่งสังเคเปะกี้ระโบเตะนั่งกับพุทธเดกาตัวอะไรขนมประโสดนั่งให้บานเปรียบทานดอกเล็กได้พระพุทธองค์ตรงกรบซองนั่นคือพระองค์มันแต่ตัวใจบอประเมียติชาได้บ่มน้องปัฒนาไฟพระองค์นะในขนมเตะกันในเพียงกระโดดใบดอลเลนเพย์ผมใบนั่งเมียนไหนพระองค์เอาควายดอซองนั่งไอ้ได้พระพุทธองค์ตรงกระรบซองนะพระองค์มันตะตูละมันตะตูลคือมาปีพระองค์ตรงกระรบซองพระองค์มันตะตูต่อพระองค์เอาควายดอซองพระองค์ตรงกระรบซองนั่งไอ้สำคัญตรงเลยท่าซองได้ดอลในสเพียรจิตทมนั่งสำคัญกิจการเงี้ยบอซองคือไทยรักษาพระพุทธศาสนาอย่างไงจังบันพระองค์มันแต่ตัวใจพอนั่งเปรียบท้าลูกปลาไปตกเกียรติธานุกเตะดอลจะเนียนอุจวนนั่งไอ้เอายกจะตกด่าท่าสมใบพระพุทธองค์ก็รูปซองนะย้ำคือท่าจำใบเย่ไอ้ได้พุทธบาสัตเยอะนั่งไงเราโยจะตกด่าตำนุบร้องไปใจบุญเอาไปซองดำใบไปซองไทยรักษาพระพุทธศาสนากรุบปรามปอนพระศายังพุทธศาสนาพระองค์ประกาศในขนมมหาปรินิพพานโสดไปดอกเล็กดอกประมุยบรรทับปีพระองค์ได้ไปชวนเมยุสังฆาเฮ้ย
ព្រះអង្គត្រាស់ថាសាសនាព្រះមច្ឆរិយៈហ្នឹងក៏បីតាំងនៅអស់ការយូរតម្កល់នៅអស់ការជាអង្វែងដើម្បីជាប្រយោជន៍ដើម្បីជាក្តីសុខក្តីចម្រើនដល់មនុស្សនិងទេវតាទាំងឡាយអ្នកទាំងឡាយក៏បីរៀននៅសាសនាព្រះមច្ឆរិយៈនេះក៏បីសែបក៏បីចម្រើនក៏បីធ្វើឲ្យច្រើននៅសាសនាព្រះមច្ឆរិយៈដែលតថាគតសម្ដែងដោយបញ្ញាដ៏ឧត្តមគឺសតិប្បដ្ឋាន4សមាប្បធាន4អធិបាទ4ឥន្ទ្រី5ពលៈ5ពុជញ្ញអំពីអរិយមគ្គប្រកបដោយអង្គ3ប្រការហ្នឹងក្នុងបៃដកលេខ16ទាំងហ្នឹងសាសនាព្រះមច្ឆរិយៈហ្នឹងព្រះអង្គប្រកាសថានៅអស់ការយូរស្ថិតនៅអស់ការជាអង្វែងហើយព្រះរដ្ឋាលោកសម្ដែងឲ្យ5000ព្រះសាដូច្នេះនៅក្នុងបច្ចុប្បន្នហ្នឹងគឺប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ក្តីសុខក្តីចម្រើនបើមិនដើម្បីពុទ្ធបរិស័ទយើងនេះទេតើបត្រៃបីដកហ្នឹងស្ថិតនៅអស់ការយូរដើម្បីប្រយោជន៍ដើម្បីជាក្តីសុខក្តីចម្រើនដល់អ្នកណាទៅវិញព្រះពុទ្ធអង្គសម្ដែងដើម្បីប្រយោជន៍ក្តីសុខក្តីចម្រើនដល់មនុស្សទេវតាណាហ្នឹងហើយបើមិនមែនសម្រាប់ពុទ្ធបរិស័ទយើងអ្នកទទួលបត្រៃបីដកមកសិក្សាបប្រតិបត្តិទេដើម្បីអ្នកណាហ្នឹងឲ្យយើងសប្បាយចិត្តហើយឲ្យកាន់តែមមតំទៅទៀតទៅព្រះពុទ្ធអង្គសម្ដែងមកយ៉ាងម៉េចគឺចឹងហើយណាហ្នឹងហើយយើងក៏ឃើញជាក់ស្ដែងទៀតដែលយើងមានបត្រៃណគមបានសិក្សាទៅគឺថាបញ្ហាក្នុងជីវិតហ្នឹងគឺវានៅមានជាធម្មតាមានជាតិជាបច្ច័យមានអកុសលវិបាកមានចរិយាជាទីប៉ុន្តែយើងទទួលដោយបញ្ញាទៅវាមិនជារឿងអាក្រក់វាទៅជាអារម្មណ៍នៃអភិនហបច្ចវេកណៈទៅជាអារម្មណ៍នៃបកម្មដ្ឋានសូម្បីតែសេចក្តីស្លាប់ក៏ជាអារម្មណ៍នៃមរណសតិសម្រាប់ដល់ទៅឧបចារៈសមាធិទៅទៀតដោយសារអីដោយសារថាយើងបានទទួលបត្រៃបីដកនឹងមកជាពិសេសគឺបានកំណត់រូបធម៌និងនាមធម៌តែយើងឥឡូវហ្នឹងរូបជាធាតុមិនដឹងអញ្ចឹងទៅដីទឹកភ្លើងចោលអាកាសធាតុហ្នឹងហើយឥឡូវកំពុងលឺហ្នឹងសតិរលឹកបានអត់មានយើងអ្នកលឺហើយស្រេចហើយបើលឺអត់មានយើងហើយវាមានស្អីជាយើងទៀតអត់មានយើងនៅក្នុងលោកនេះអត់មានយើងក្នុងលោកដទៃអញ្ចឹងសូម្បីមិនតាន់សមុជឆេតដោយអរិយមគ្គក៏ឈ្មោះថាយើងកំពុងធ្វើដំណើរទៅកាន់ព្រះនិព្វាននិព្វានអ្នកសបាយាបដិបតិតែបើយើងដង្ខែព្រះអង្គធម្មយាត្រាទៅព្រះនិព្វានណានាវាឈ្មោះត្រើយមិនវិលវិញមិនត្រឡប់មករកភពជាតិកំណើតមិនត្រឡប់មករកសេចក្តីសៅមងវិញដង្ខែព្រះពុទ្ធអង្គព្រោះមិនប្រកម្មថាមានយើងក្នុងលោកនេះឥឡូវកំពុងលឺនឹងសតិរលឹកបានព្រោះអតិថិមកចាប់ថាយើងអ្នកលឺហ្នឹងគឺជាបរមត្តធម៌វាអត់មែនជាអត្តាតាំងពីដើមមកអញ្ចឹងតែទិដ្ឋិវាមកចាប់ពឹបយើងអ្នកលឺដល់តែយើងស្ដាប់ពធរឿយៗទៅព្រះអង្គប្រកាសសម្ដែងជាបរមត្តទៅសិក្សាសង្កេតពិនិត្យទៅលឺនឹងទៅជាអារម្មណ៍របស់សតិទៅវិញដល់អញ្ចឹងទិដ្ឋិវាអត់កើតមកបានទេហ្នឹងហើយព្រោះសតិហ្នឹងកាន់យកជាអារម្មណ៍ដណ្ដើមកន្លែងរបស់ទិដ្ឋិហ្នឹងហើយពីមុនគឺទិដ្ឋិឋានៈកន្លែងរបស់ទិដ្ឋិឥឡូវហ្នឹងទៅជាសតិប្បដ្ឋានៈកន្លែងរបស់សតិរឿយៗទៅវិបស្សនាចម្រើនឡើងវិបស្សនានឹងឯងដែលឲ្យសម្រេចអរិយមគ្គអញ្ចឹងទិដ្ឋិដែលមកប្រកាន់ថាយើងឃើញយើងលឺយើងរស់នៅអីហ្នឹងវាឈប់កើតជារៀងរហូតទៅនឹងឯងនិព្វានសម្បត្តិសម្បត្តិព្រះនិព្វានណាមិនមែនកាត់តែកិលេសហ្នឹងឯណាគឺកម្មដែលនាំទៅអបាយភូមិកម្មដែលនាំឲ្យកើតចាប់ពីជាតិទី8អីទៅហ្នឹងមិនកើតឡើងអនុបាទៈនឹងឯងនិរោធអរិយសច្ចៈមិនកើតដោយមគ្គហ្នឹងឯងហ្នឹងក៏រំលឹករឿងរ៉ាវអីផ្សេងតកតងនឹងពុទ្ធប្រវត្តិហើយក៏ត្រឡប់មករឿងប្រអិនវិញប្រាសាទឥន្ទ្រាយ៉ាងហ្នឹងនិយាយពីប្រអិននៅពេលដែលបញ្ចសិក្ខាកន្ធពបុត្រហ្នឹងបានច្រៀងចម្រៀងហ្នឹងចម្រៀងហ្នឹងគឺនិយាយពីរឿងថាស្រឡាញ់នាងសុរិយវច្ចសាប៉ុន្តែខ្លួនឯងដូចថាជាកន្ធពដូចមនុស្សយើងជារះអញ្ចឹងណាហ្នឹងហើយឯនោះគឺកូនរបស់ស្ដេចធីតារបស់ស្ដេចចឹងទៅអត់ហ៊ានហើយណាមួយនាងឯនោះក៏មិនបានមករវីរវល់អីមានសង្សារណាបុត្ររបស់ព្រះមេត្តល័យចឹងហ្នឹងឯងទំនាក់ទំនងស្នេហាគ្នាចឹងទៅដល់អញ្ចឹងទៅមិនដឹងធ្វើម៉េចក៏ចងជាហ្នឹងមាននៅក្នុងបៃដកលេខ17មានតែពាក្យរបស់អន្ធប់ដែលលើកឡើងចងជាគាថាច្រៀងហ្នឹងគឺសរសើរគុណពុទ្ធគុណពធគុណប្រសង្ឃហ្នឹងឯងសរសើរគុណប្រអិនអីចឹងទៅទៀតទៅរៀបរាប់ចេះលើកទៅតាមដែលស្ដាប់មកដូចថាចិត្តខ្ញុំដែលនឹកនាងសុរិយវច្ចសានឹងដូចព្រះអរិយបុគ្គលនឹកនិព្វានអញ្ចឹងចេះលើកគេអីមកអញ្ចឹងណាពាក្យហ្នឹងឯងហើយនិយាយពីកាលមុនកាលលើកទី1ណានាងសុរិយវច្ចសានឹងស្ដាប់ឮកន្ធប់នឹងច្រៀងតែឯងទេដេញពិនហើយបានសម្លេងពីរោះផងអញ្ចឹងទៅថាទេពធីតាសុរិយវច្ចសាឮដល់ឮតេតួងនឹងគុណពុទ្ធគុណពធគុណប្រសង្ឃអីផងអញ្ចឹងទៅខ្លួនឯងដែលធ្លាប់ស្ដាប់អំពីគុណពុទ្ធនៅឋានតាវតឹងហ្នឹងឯងដល់អញ្ចឹងទៅវាដូចចាប់ចិត្តហ្មងនឹងវាមានឧបនិស្ស័យមកអញ្ចឹងណាចាប់ចិត្តទៅលើកពីគុណពុទ្ធនឹងគួរជាទីសន្តាប់ទៅពីរោះទៅនេះរួចទៅបានទៅក្រាបទូលបបៃតាក្រាបទូលបបៃតាជាព្រះ
សោតាបានជាមហារាជនឹងឯងជាមួយនឹងស្ដេចវេស្សវណ្ណអីទាំងអស់ហ្នឹងណាគាត់ថាអបអរសាទរកូនហ្នឹងគាត់ថាហ្នឹងឯងហើយថាសរសើរកន្ធប់នឹងបញ្ចសិក្ខកន្ធប់បុត្រហ្នឹងតែកើតទៅនៅមានជុក5ហ្នឹងទៀតចឹងហ្នឹងឯងកាលពីក្មេងខ្វៀលគោហ្នឹងដល់ទៅជាកន្ធប់នៅតែមានជុកហ្នឹងទៀតហើយប្របាទភក្តរដ្ឋៈហ្នឹងជួយឲ្យកូនស្រីហ្នឹងកាន់តែមានចិត្តមកជាមួយនឹងបញ្ចសិក្ខកន្ធប់បុត្រដល់ទៅបានជួបគ្នានិយាយគ្នាទៅត្រូវរើគ្នាទៅឈប់តាមបិតាទៅឋានប្រអិនទៅដាច់ដោយគ្នាទៅមកគូហ្នឹងជាមួយនឹងបុត្ររបស់ព្រះមេត្តលីហ្នឹងហ្នឹងឯងដែលធ្លាប់តែតំណាក់តំណងគ្នាហ្នឹងឯនេះគេឈប់ទៅហ្នឹងឯងបែកចិត្តមកជាមួយនឹងកន្ធប់ឯនេះទៅហើយក៏ចេះតែនៅជាមួយគ្នារីករាយអីជាមួយគ្នារហូតមកហ្នឹងបានមកនេះដល់មកគាល់ព្រះរាមាភិកនេះប្រអិនហៅមកចាំបាច់បញ្ចសិក្ខកន្ធប់បុត្រហ្នឹងតែសុរិយវច្ចសាមកដែរទៅកន្ធប់ហៅមកនោះត្រូវរើគ្នាទៅណាអញ្ចឹងក៏ហៅមកអញ្ចឹងទៅមកទាំងអស់គ្នានឹងអញ្ចឹងទៅសុទ្ធតែក្រុមអ្នកបានសោតាបត្តផលពេលហ្នឹងឯងចឹង80000អង្គទេវបុត្រទេពធីតាហ្នឹងឯងដល់ទៅបានច្រៀងលើកហ្នឹងរួចមកជាប់ទៅបានព្រះអង្គមានពុទ្ធិកាមកហើយតែសាកសួរអំពីបទចម្រៀងហ្នឹងណាដើម្បីបានជាហេតុសន្ទនាហ្នឹងថាបានតែងមកពីពេលណាអីពីពេលណាអញ្ចឹងណាហ្នឹងឯងតែខ្ញុំព្រះអង្គកាលដែលមានចិត្តស្រឡាញ់ព្រះនាងសុរិយវច្ចសាហ្នឹងបានច្រៀងម្ដងរួចហើយនេះជាលើកទី2អញ្ចឹងទៅរួចទៅបានទូលព្រះអង្គទៅថាព្រះអិនមានបំណងចង់គាល់ព្រះរាមាភិកឆាប់ហ្នឹងហ្នឹងឯងធម្មតាព្រះអិនយាងមកគាល់ព្រះអង្គតលតែកន្លងបឋមយាមលើកនោះមកតាំងពីប្រលប់ហ្មងហ្នឹងឯងហើយអញ្ចឹងទៅព្រះអង្គក៏បើកឱកាសឲ្យព្រះអិនចូលទៅបានទូលសួរបញ្ហាពធនឹងឯងយើងមើលទៅក្នុងសកបញ្ហាសូត្របៃដកលេខ17ចឹងហ្នឹងឯងគឺបៃដកយើងចូលក្នុងទីខនិកាយចាប់ផ្ដើមមកណា14 15សីលខណ្ឌវៈ16 17មហាវៈបាន18 19បដិកវៈអញ្ចឹងនៅក្នុងទីខនិកាយសូត្រនឹងវែងហ្នឹងឯងវែងតែរួចទៅបានក្នុងការដែលបានស្ដាប់ព្រះធម៌ព្រះអង្គទ្រង់វិសាចនីអញ្ចឹងទៅក៏បានសម្រេចសោតាបត្តផលពេលហ្នឹងឯងចាមួយលើដោយទេវតាទាំងឡាយហ្នឹងទាំងអស់ហ្នឹងហើយត្រេកអររីករាយមែនទែនចឹងហើយនិយាយពីព្រះអិនហ្នឹងដែលប្រមូលទេវតាទៅហ្នឹងមកពីមានរឿងឆ្លងកាត់មករួចម្ដងហើយកាលហ្នឹងព្រះអង្គគង់នៅវត្តចេតពុនទេហើយយាងមកដើម្បីគាល់ព្រះអង្គគង់នៅក្នុងទីពួនសំងំហើយព្រះនាងភុជុគាហ្នឹងបានទូលព្រះអង្គព្រះអិនថាព្រះអង្គគង់នៅក្នុងទីស្ងប់ស្ងាត់ទៅអត់អាចគាល់បានទេដូច្នេះអញ្ចឹងអត់មានឱកាសបានត្រឹមតែផ្ដាំផ្ញើព្រះនាងភុជុគាហ្នឹងឲ្យថ្វាយអង្គមព្រះអង្គហើយក៏យាងត្រឡប់មកវិញទៅព្រះនាងភុជុគាហ្នឹងជាភរិយារបស់ស្ដេចវេស្សវណ្ណហ្នឹងឯងប៉ុន្តែស្ដាប់ពធទៅស្ដាប់ម្ដងទៀតទៅសម្រាប់សក្កទាគាមិផលហ្នឹងឯងស្ដេចវេស្សវណ្ណត្រឹមតែព្រះសោតាបានទេណាព្រះនាងភុជុគាទេពធីតាហ្នឹងបានសក្កទាគាមីហើយក៏សុំពោពីស្ដេចវេស្សវណ្ណហ្នឹងថាចង់ដូចថាស្ងប់ស្ងាត់ក្នុងចិត្តចង់បានមកនៅវត្តចេតពុនហើយកិច្ចការងារអីគ្រាន់តែថាបានយាមបានមើលថែរក្សាព្រះពុទ្ធអង្គនឹងចឹងឯងទៅហើយស្ដេចវេស្សវណ្ណក៏អនុញ្ញាតមកនឹងហ្នឹងឯងចឹងទៅក៏បានមកនៅយាមប្រគុណកត់ថែរក្សាព្រះអង្គនឹងឯងចឹងបានតួនាទីចឹងណាសមតាមបំណងប្រាថ្នាហ្នឹងឯងហ្នឹងគឺនៅក្នុងលំសាសកបញ្ហាសូត្រមានរៀបរាប់ហោហែសកទេវរាជបានទូលរឿងរ៉ាវព្រះអង្គអីច្រើនរឿងទៀតយើងមើលទៅពីរោះនៅក្នុងហ្នឹងឯងខ្ញុំណាគ្រាន់តែច្រូតកាត់សេចក្តីមកត្រង់ដែលថាមកលើកហ្នឹងបើអិនខ្លាចអត់បានជួបព្រះអង្គអញ្ចឹងទៀតខ្លាចអត់បានដាប់ពធัวដល់អញ្ចឹងទៅបានប្រម៉ែប្រមូលទេវតាមកគិតថាព្រះអង្គគិតថាយើងអត់មានឧបនិស្ស័យគង់មានទេវតាដទៃមានព្រះអង្គគង់តែប្រទានធម៌ទេសនាឲ្យដល់ទេវតាឬក៏ទេពធីតាដទៃយើងក៏បានស្ដាប់ដែរហ្នឹងឯងគ្រាន់តែចង់បានស្ដាប់ពធัวប៉ុណ្ណឹងហ្នឹងឯងប៉ុន្តែទីបំផុតព្រះអង្គបើកឱកាសឲ្យសម្រេចសោតាបត្តផលទៀតសម្រេចសោតាបត្តផលព្រឹបជាយុទ្ធព្រះអិនជាយុទ្ធនៅឋានលើផែនដីនឹងឯងហើយបដិសន្ធិជាព្រះអិន
កំឡោះវិញភ្លាមពឹបហ្នឹងហើយហើយអត់មានទេវតាទៅជាមួយទាំងបានអត់ដឹងទេមានតែព្រះដែលមានពភាកដែលព្រះអង្គទ្រង់ជ្រាបហើយនឹងព្រះអង្គប្រអិនខ្លួនឯងនឹងតែប៉ុណ្្នឹងទេហ្នឹងហើយរួចទៅក៏ត្រេកអរណានឹងភពចំណាងណាដែលបានគាល់ព្រះអង្គហើយគាត់ជាយត់ទៅនៅជាប្រអិនដដែលទៀតហ្នឹងណាហ្នឹងហើយរូបរាងអីដដែលអត់មានទេវតាណាមើលទៅប្លែកអីទេណាហ្នឹងហើយចុតិបដិសន្ធិពឹបហើយបដិសន្ធិឧបបាទកៈកំណើតហ្នឹងហើយហ្នឹងអក៏បានប្រកាសនៅលើផែនដីហ្នឹងឯងចឹងយើងមើលខាងចុងនៃសកបញ្ញហសូត្រហ្នឹងអត់នៅក្នុងអដ្ឋអថាឯនៅខាងចុងប្រសូតហ្នឹងហ្នឹងហើយប្រអិនហ្នឹងប្រកាសថាអរគុណបញ្ចសិក្ខកន្ធពបុត្រហ្នឹងគឺថាតបស្នងសងគុណ3មុខត្រង់ដែលថាធ្វើឲ្យយើងបានគាល់ព្រះដែលមានប្រភេទអីមិនមែនគ្រាន់តែគាល់ទៅមិនសូវបានប្រយោជន៍អីណាបានសោតាបត្តផលតែបឋព្យាអីក៏ជាអ្នកសក្កិមនេនវាសពៈលោកាធិបត្តិជាអ្នកសោតាបត្តិបលាំងបរាំងសោតាបត្តផលប្រសើរជាងឯករាជ្យលើផែនដីប្រសើរជាងដំណើរទៅកាន់ទេវលោកប្រសើរជាងភាពជាអធិបតីលើលោកទាំងពួងសោតាបត្តផលអញ្ចឹងគឺថាប្រកាសអរគុណបញ្ចសិក្ខកន្ធពបុត្រនឹងថាព្រោះអ្នកហ្នឹងឯងសំដៅទៅលើបញ្ចសិក្ខកន្ធពបុត្រនោះបានធ្វើឲ្យយើងគាល់ព្រះដែលមានពភាដូច្នេះយើងយើងត្រេកអរណាឥឡូវនោះគឺថាត្រេកអររំភើបហ្នឹងឯងនឹងតបស្នងសងគុណគឺយើងតែងតាំងអ្នកជាបិតារបស់យើងហ្នឹងមើលក្នុងប្រសូតហ្នឹងឃើញហើយចឹងតែងតាំងបញ្ចសិក្ខកន្ធពបុត្រហ្នឹងជាបិតារបស់យើងហ្នឹងឯងឲ្យទេវតាទាំងអស់ទទួលស្គាល់ចាតមហារាជការឋានតាវតឹងទាំងអស់ហ្នឹងឲ្យទទួលស្គាល់ថានេះជាបិតារបស់ព្រះអិនហ្នឹងឯងហើយទី2អ្នកក៏ស្រឡាញ់នាងសុរិយវច្ចសាហ្នឹងមកយូរហើយតាមបទចម្រៀងអីទាំងអស់ហ្នឹងហ្នឹងឯងលើកមកហ្នឹងស្ដាប់ទាំងអស់គ្នាហ្នឹងប្រអិនក៏ជ្រាបទៅចឹងដឹងថាស្រឡាញ់សុរិយវច្ចសាមកយូរហើយឥឡូវហ្នឹងបំពេញបំណងអភិសេកនៅឋានមនុស្សហ្នឹងនៅអន្តសាលកុហេហ្នឹងហ្នឹងឯងព្រោះច្បាស់លាស់ហ្នឹងចាំមើលសេចក្តីបន្តិចខាងចុងហ្នឹងច្បាស់លាស់ថានៅឋានមនុស្សហ្នឹងឯងអត់តន់យើងត្រឡប់ទៅតាវតឹងវិញទេណាហ្នឹងឯងអភិសេកនាងសុរិយវច្ចសានៅនឹងអន្តសាលកុហេហ្នឹងទី2ណាទី3លើកឲ្យសោយរាជជំនួសប្របាទធតរដ្ឋៈហើយបាទធតរដ្ឋៈហ្នឹងមានស្អីព្រោះអភិសេកជាមួយនឹងធីតារបស់ខ្លួនអញ្ចឹងទៅព្រះអង្គពេញប្រតិហើយណាមួយជាការចាត់ចែងរបស់ព្រះអិនផងហ្នឹងហើយព្រមរាជសម្បត្តិរបស់ព្រះអង្គហ្នឹងគឺថាទេទៅឲ្យបញ្ចសិក្ខកន្ធពបុត្រនឹងឯងជាមួយនឹងកូនខ្លួនឯងហ្នឹងជាអគ្គមហេសីហ្នឹងវាពេញចិត្តណាស់ហើយហ្នឹងហើយអញ្ចឹងទៅជាស្ដេចកន្ធពណាបញ្ចសិក្ខកន្ធពបុត្រហ្នឹង3មុខហ្នឹងឯងចឹងរួចទៅបានព្រះអង្គយកប្រហោះទៅផ្ទប់ផែនដីផ្ទះផែនដីអែលផែនដីហ្នឹងឯងនៅបល័យថាបារាម៉ាស់ហ្នឹងថាអន្តប្រែថាផ្ទះក៏បាននឹងឯងអែលទៅក៏បាននឹងឯងព្រះអត្ថាកន្លែងព្រះអត្ថាលោកបញ្យល់ថាដើម្បីជាសាក្សីក្នុងរឿង3មុខដែលយើងបានតបស្នងសងគុណបញ្ចសិក្ខកន្ធពបុត្រហ្នឹងមានផែនដីជាសាក្សីគឺថាឲ្យធ្វើជាបិតារបស់យើងហើយរៀបចំអភិសេកឲ្យសោយរាជហ្នឹងឲ្យសបាយត្រេកអរហ្នឹងអ្នកមោទសៈ3ជាប់ថ្វាយអង្គមលាព្រះរាមាពភាកមកហ្នឹងគ្រាន់តែលើករឿងប្រអិនហ្នឹងដែលបានសម្រេចសោតាបត្តផលហ្នឹងហើយព្រះអង្គគឺថាជ្រាបប្រគុណណាដឹងប្រគុណណាអរប្រគុណណាព្រះអង្គមានមហាប្រតិយទន់ភ្លន់មានកតញ្ញូតាធัวគឺថាទំនុកបំរុងមេត្តាបិតាហើយគោរពរៀមច្បងក្នុងតកូលហ្នឹងដែលជាគុណធัวនាំឲ្យព្រះអង្គបានមកជាប្រអិនណាហ្នឹងហើយគេថាក្នុងវត្តបទ7ប្រការហ្នឹងឯងកាលពីមគ្គមនុស្សហ្នឹងហើយនៅក្នុងមកហ្នឹងហើយឆ្នាំ74ហ្នឹងគ្រាន់តែនឹករលឹកដល់ពុទ្ធបរិស័ទយើងម្ដងដែលនៅក្នុងបេដកលេខ30ហ្នឹងឯងសកៈសង្យុត្តសកៈហ្នឹងប្រអិនណាសកៈហ្នឹងដល់បេដក30ទាំងសគាតវៈមាន29 30ហើយនៅក្នុងប្រអិនដែលនមស្ការហ្នឹងឯងមានបតមៈមានទុយៈក្នុង
ការដែលព្រះអិននមស្ការហ្នឹងមាននមស្ការព្រះសម្មាសម្ពុទ្ធនមស្ការព្រះអរហន្តអីសពគ្រប់ហើយប៉ុន្តែខ្ញុំណាគ្រាន់តែលើកត្រង់ថាពេលមួយព្រះអង្គព្រះអិនចេញពីវិជ្ជយន្តប្រាសាទមកព្រះអង្គសំពះគ្រប់ទិសហើយប្រមេតតល័យទេបុត្រហ្នឹងក៏បានទូលសួរថាអ្នកដែលមានវិជ្ជា3ត្រៃវេទមិនមែនវិជ្ជា3ព្រះអរហន្តទេហើយនឹងពួកស្ដេចទាំងអស់មហារាជទាំង4ទៀតហើយទេវតាដែលមានស័ក្តិធំនៅឋានតាវតឹងទៀតសុទ្ធតែនមស្ការព្រះអង្គជាព្រះអិនហ្នឹងឯងហើយឥឡូវព្រះអង្គសំពះទៅគ្រប់ទិសហ្នឹងតើព្រះអង្គសំពះណានឹងប្រមេតល័យទេបុត្រតាសួរហ្នឹងហើយបានព្រះអិនបានឆ្លើយ3បកាថាហ្នឹងឯង3បកាថាណាមាំងណាចាប់ផ្ដើមមាំងនមសន្តិងនិតអីបើហ្នឹងហ្នឹងឯងខ្ញុំណាមើលតាមផ្លូវមកហើយបើមកភ្លាមអរតនីភ្លាមអញ្ចឹងទៅនៅនឹកឃើញដូចចាំឥឡូវហ្នឹងវាអស់1ម៉ោងជាងមកហើយហ្នឹងឯងមើលក៏ណាមាំងហ្នឹងគឺព្រះអិនព្រះអិនពោលចំពោះខ្លួនព្រះអង្គថាយើងនឹងនមសន្តិហ្នឹងគឺមានអ្នកនមស្ការព្រះអង្គជាព្រះអិនហ្នឹងវាពិតមែនហើយវាមានទេវជាណាមាំងនមសន្តិទេវជាអ្នកដែលមានត្រៃវេទត្រៃវេទជាព្រាមមនុស្សអីហ្នឹងណាដែលពងពោះគេរាប់អានជាព្រាមហ្នឹងអ្នកចេះត្រៃវេទជាប់សពគ្រប់អីទាំងអស់ហ្នឹងអាហ្នឹងក៏មាំងនមសន្តិហើយពិតមែនហើយហ្នឹងឯងហើយសព្ពេភូមាចៈខត្តយាគឺស្ដេចទាំងអស់ដែលនៅលើផែនដីនេះហ្នឹងឯងសព្ពេភូមាចៈហ្នឹងណាចាហ្នឹងវានឹងណាសព្ពេភូមាហ្នឹងវានៅលើផែនដីខត្តយាទាំងអស់ហ្នឹងសព្ពេភូមាចៈខត្តយាហ្នឹងហើយចតារោចៈមហារាជាហ្នឹងមហារាជទាំង4ណានៅឋានចាតុមមហារាជការហ្នឹងក៏នៅក្នុងមាំងនៃមសន្តិហ្នឹងគេថាវាយបង្គំយើងជាប្រអិនហ្នឹងក៏ពិតមែនហើយមានតិតសាយសាសេណោហ្នឹងហើយហ្នឹងទេវតាឋានតាវតឹងណាតិតសាហ្នឹងសុទ្ធតែមានស័ក្តិធំទៀតប៉ុន្តែគឺមាំងនៃមសន្តិហ្នឹងឯងប៉ុន្តែយើងណាយើងបាននមស្ការចំពោះមុនដំបូងរៀបរាប់អំពីព្រះសង្ឃហ្នឹងហើយរៀបរាប់ពីព្រះសង្ឃដែលព្រះសង្ឃហ្នឹងមានសិលសីលសម្បណ្ណេដែលអប់រំទូលមានចិត្តហ្នឹងអស់រាត្រីដល់យូរហើយចេររតៈសមាហិតេមានចិត្តតម្កល់មមចេររតេចេររតៈសមាហិតេហ្នឹងគឺថាអស់រាត្រីយូរហ្នឹងហើយសម្មាបព្វជេវន្ទេហ្នឹងហើយដាក់ថ្វាយបង្គំចំពោះបព្វជិតដែលប្រព្រឹត្តទៅដោយល្អប្រពៃសម្មាបព្វជេវន្ទេហ្នឹងហើយព្រះមច្ចរិយបរាយណេដែលគាត់ថាមានព្រះមច្ចរិយធัวនៅពីខាងមុខណាព្រះមច្ចរិយបរាយណេហ្នឹងគឺថាការដែលលោកគង់នៅក្នុងពភ្នោះហ្នឹងនៅពីខាងមុខរបស់លោកដែលធ្វើដំណើរទៅណាគឺព្រះមច្ចរិយធัวដែលប្រព្រឹត្តបរិបត្តិគាត់ណាជានិច្ចទៅអញ្ចឹងហ្នឹងឯងហ្នឹងគឺតែប្រអិននមស្ការហ្នឹងហើយបានមកគាថាទៀតគឺយេតេយេហ្នឹងគឺយេកហដ្ឋាយេកហដ្ឋាកុហកហ្នឹងឯងយេកហដ្ឋាចំពោះកុហកដែលប្រអិនត្រូវបានថ្វាយបង្គំហ្នឹងសំបីតែកុហកពុទ្ធបរិស័ទយើងហ្នឹងណាហ្នឹងឯងដែលជាអ្នកចិញ្ចឹមជីវិតប្រកបដោយធម៌ហ្នឹងមានសិលហ្នឹងហ្នឹងឯងសីលសម្បណ្ណោហ្នឹងថាជាអ្នកមានសិលកុហកហ្នឹងហើយក៏សីលវន្តោឧបាសកាណាឧបាសកាមិនសិកាឧបាសិកាសំដៅយកតែស្ត្រីឧបាសិកាប៉ុន្តែនេះឧបាសកាហ្នឹងគឺបានន័យថាទាំងឧបាសកទាំងឧបាសិកាទាំងអស់ហើយសីលវន្តោហ្នឹងថាជាអ្នកមានសិលហើយធម្មេនតិរាំង
bao sen tệ nó người ta cả chỉnh châm bột nâng phê dìa và cọp đòi thua nó cứ ba sọ ba xịt ca hay ba sọ ba xịt ca chia cổ hoa thằng ọ nắng chỉ nè miền Bắc Tây nạ cung mai pro để thà upa sạ ca đó nhá là ngày miền Tây nạ cung mai pro bà sọ bà xịt ca thấy chỉ nè miền sơ thấy chỉ nè châm bột phê dìa và cọp đòi thua là ngày thằng ọ nó là điệp rập dê thằng ọ này nó bàn vào ông thà tê nè masami miệt lấy tệ năng nè miệt lấy dương nè masaka chấm púa thằng ọ nó là tê nó tạt tua bị dê mau nó chấm púa phải sáng ruồi hay mà kia tha hay thành tế thằng cao như dê nè là ngày cứ chấm púa bọc cương na đây chia cả hoa này nè cục cồn tê ha chiều ba sọ ba ca miền sơ chỉnh châm bột nâng phê gì á thầm mến nè tìa rằng tao sen tệ nó ta chỉ nè chỉnh châm bột nâng phê gì á và có đòi thua thầm mến nè nó đòi thua nâng anh phần nâng anh và anh trao bịa thằng là Mosca tê là Masami miệt lấy tệ nó bị chọc rằng là mình miệt lấy cứ nè Masami nó người ta dương nè Mosca đó cái hoa chẳng o nụ ảnh bà sọ bà ca chẳng o nụ ảnh nó cái này rụng lực nông sĩ cái đây để thà ở một bao sát dương chưa thà ta để dương mình đó từ nạn nè bù phong á nơi chia bà sọ bà ca miền sơ chém bột phê dìa và cọp đòi thua nó và anh là Mosca chẳng vô sầm khăn nó và trai sẽ nạ cung nó hay và anh và học được tây tuần luôn đó và trai nạ cung nó trai lên chiêng sầm ma bắt bầm bay lô cây ở bên nhia ta tiệt á côn này và trai nạ cung nó nòng ắt tha xa lê cả sốt nâng là ngày chẳng cái đàn đại rộng lực ở khơi tha sầm bắt để dương miền nó còn ao dương mơ ngây luôn ai nhá sầm bắt dương nó và anh là Mosca đó nè Masami á và anh tha chăng á hay dương ắt cờ rụp luôn dương mau bị dương khoa ca vừa đằng sầm bắt để dương miền nó miền tụm lay á tận tây dương rồi ắt ban khơi quân tụm lay ở cho ba lo tới tục ai bà anh là Mosca tại luôn anh ắt cờ rụp luôn ai nhỉ chẳng ban ấy na là bay tinh tôi bị kia ai ở đây nó ắt ban tới mua bay cái đó hai ấy chẳng tới mình sờ bay chặt tới dây riêng mình là o bị kia ấy chẳng tới là ngày ca tục tô mà nó chẳng tới vì chỉ riêng chọc chừng bẹ nơi trong lô nâng là ngày ai dân mới riêng để dân chọc chừng bẹ tới ca chẳng ban ấy mình ban tới ca tục tô mà nó nè hơi nâng đồng nai đồng hai vào ông từ căn âm mà tạ nên mà khóc nè vào bên nào tới đồng nai vào ông riêng từ căn bên này bên dân đừng hai vào ông nó miên từ cái đây sọc cái này đi chơi nó chỉ mũi nâng bật trai rồi nạ cung nè rồi cho nên xong ai bột bao sát dân bị cha na nơi bật trai nạ cung cha na sơ sầm bắt để dân miên nè ắt liền miên cò rồi bò trầm trời chui đô trong phơi này sập rồi phơi lô phơi thua còn ai miên to phơi là o ép cho mẹ ăn bầm bầy là ngày cứ tha ai bột bao sát dân để tha nơi đào ăn nút sạch tệ đó là ngày dân mau chân tới có ngập đập là thua tới miền mê ta chết ai cục kia ban thì cái đây sọc tới ở miền tiêm tia trong ban ấy tập đào ấy khai cái miền ban ấy chiêng ở tê tập lọp tập tia vinh rồi rồi hơi chân tới ngụt tực ấy chân tới là Mosca tới nơi đào cái đây ngập chỉ mũi nó sầm bát là bao nhiêu để miền nè hay để bát tia chua từ cam âm mà tạ nó cứ cùng nót rụp thua nè mà thua nè rồi ở miền luôn dân cục kia cục pe về lia từng ao tới sạch tệ lực đăng bò mặt thua tới về ở chập vô bò mặt nam mũi mà thôi chỉ luôn dân tê là ngày nó cứ căn tại miền thì đây ngập tới tiệt thôi dân nơi đâu chỉ đây ngập tới cài vì về chứ về nào đến nơi chỉ mũi nó bụi chôn u ó có dân vuột cả ngập chặt là ngày chỉ mua là tham là ngày cả ngập chặt nâng để miền tệ samไปchỉ nhẹ và bật từ nâng cầm nọt chỉ vật đây cầm pung ruột nơi nó khơi ấy nó có lực đăng bàn nó cả khơi ở miền dân ra chơi miền ngập ấy ná chuyên ca để sạc ca dễ tích thạch và hà na dễ nâng kìa xong bây để tê vào bọt lơ cầm pi ca mà riêng kẹp và hà na dễ bắn tế và ông chế điệp thạc tê vào bọt nâng và ca hàm pi còn để chên đấy ná lẹ bóng để cam chan tiện nâng lẹ đòi chên ná với khăm và nạp và hà na ấy ná và ông ớt xa ấy ná này bà ông mà bà ca này sạc ca dạy tích thách bà hà na dạy sạc tàu vì khóc ở đây bà chê nè vì khóc miền smart ở đây bà bà tới lét sạc ca dạy tích thách bà ông vô bà tây bà ca vì rương lét sạc ca dạy tích thách là ngày ơi ban chế tâm men dân
លើកយកសតិប្បដ្ឋានមករៀបរាប់ទៅហើយនិយាយតែពីគ្នាយើងលះសកាយៈទិដ្ឋិមែនទេណាព្រះពុទ្ធអង្គប្រកាសសកាយៈទិដ្ឋិបហានាយៈហើយសំបីតែនៅក្នុងសតិប្បដ្ឋានសូត្រហ្នឹងក៏ដើម្បីឲ្យទៅជាសតិប្បដ្ឋានភាវនាក៏តល់តែលះនៅសតោបលទ្ធិសកាយៈទិដ្ឋិហ្នឹងឯងដែលប្រកាន់ថាជាសត្វជាខ្លួនយើងហ្នឹងដកនៅអត្តសញ្ញាហ្នឹងព្រះអត្ថាលោកបញ្យល់នៅក្នុងអត្ថអថាអរិយាបដ្ឋបពៈហ្នឹងគឺទាល់តែលះនៅសតោបលទ្ធិណាតលតែដកនៅអត្តសញ្ញាបានជាសតិប្បដ្ឋានភាវនាហ្នឹងឯងដូច្នេះពុទ្ធបរិស័ទយើងយកចិត្តទុកដាក់ព្រោះយើងអាចធ្វើបានមិនមែនយើងគ្រាន់តែនិយាយទៅដូចថាធัวយើងនិយាយថារូបឈានអរូបឈានអីចឹងទៅបើយើងអត់បានប្រព្រឹត្តបប្រតិបត្តិយើងមិនដឹងនេវសញ្ញានីសញ្ញាយតនៈឈានឬក៏ថានិរោធសមាបត្តិអីយ៉ាងម៉េចហ្នឹងយើងគ្រាន់តែដឹងទៅតាមដែលមេរៀនបត្រៃបីដកដល់និយាយពីសតិប្បដ្ឋានពុទ្ធបរិស័ទយើងបរិបត្តិបាននេះហើយសម្រាប់ផលបដើនេះដូច្នេះការងារនឹងសំខាន់មែនតើត្រូវទៅតាមពុទ្ធដីកាហើយអស្ចារ្យត្រង់ដែលថារឿងខ្វាយខ្វល់ក្នុងលោកទាំងប្រមាណគឺយើងមិនប្រកាន់ថាវិញ្ញាណដែលដឹងរឿងហ្នឹងជាខ្លួនយើងអញ្ចឹងគឺយើងអត់ទៀមទារឿងអីដើម្បីយកមកឲ្យវិញ្ញាណដឹងឯព្រោះរឿងអីក៏វាត្រឹមតែជាអារម្មណ៍របស់វិញ្ញាណវាសំខាន់ត្រង់ដែលមិនប្រកាន់វិញ្ញាណដែលដឹងរឿងថាជាយើងអញ្ចឹងរឿងអីក៏ជាអារម្មណ៍របស់វិញ្ញាណតែប៉ុណ្្នឹងទៅការដែលយើងមិនប្រកាន់វិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងថាជាយើងនេះឯងអាការដែលដឹងនឹងឯងជាបដិបទាទៅរកការអស់នៅកិលេសវត្តៈគឺជាព្រះនិព្វានជាសម្បត្តិនៃពុទ្ធបរិស័ទយើងនៅពីខាងមុខក្នុងដំណើរយើងទៅយើងមិនខ្វាយខ្វល់ជំពាក់វៈវិនទៀមទាស្អីពីក្នុងโลกនេះទេអតីតាធម្មាក៏ឡងទៅបាត់បង់ទៅស្អីទៅគឺថាយើងគ្រាន់តែថាមកស្បៀងរបស់យើងដែលអាចរស់បានហើយបដិបត្តិដោយទៀមខ្សែភាវនាគឺការធ្វើដំណើរសិលសមាធិបញ្ញាហ្នឹងបច្ច័យ4ជាស្បៀងហ្នឹងសិលសមាធិបញ្ញាហ្នឹងជាដំណើរទៅទៅរកការអស់នៅសកាយៈទិដ្ឋិហ្នឹងគឺឈ្មោះអមតៈគឺព្រះនិព្វានអត់ខ្វះអីទាំងអស់ព្រះនិព្វានកុំឲ្យភ័យក្រែងលោខ្វះអីរេចពុនលីសែងយើងមិនមែនទៅស្រុកក្រទេទៅព្រះនិព្វានគឺថាអត់ខ្វះអីទាំងអស់មិនមែននិយាយត្រឹមតែសម្បត្តិមនុស្សសម្បត្តិទេវតាក៏មិនត្រូវការសម្បត្តិព្រំក៏មិនត្រូវការដែរព្រោះព្រះនិព្វានអស់ទិដ្ឋិតណ្ហាអត់មានទាំងឧបបត្តិភពអត់មានខណ្ឌនៅមានចាំបាច់ត្រូវការរបស់អីក្នុងលោកអារឿងត្រូវការមកពីទិដ្ឋិតណ្ហាហើយនឹងមានខណ្ឌទេតាព្រះនិព្វានអត់មានប្រភពនៃសេចក្តីត្រូវការនឹងទេនឹងឯងអញ្ចឹងយើងអត់ភ័យខ្លាចថាយើងទៅខ្វះខាតអីចាំបាច់ប្រម៉ៃប្រមោរេកពុនលីសែងអីខំទៅឲ្យតែលឿនទៅស្រាលរត់តែលឿនទៅទៀតព្រះអង្គទ្រង់សម្ដែងឲ្យភិក្ខុទាំងឡាយសលហុកវត្តៈប្រព្រឹត្តស្រាលឲ្យសន្តោសឲ្យប្រាថ្នាតិចក្នុងការឡើងលើកំពូលភ្នំនឹងចាំបាច់ត្រូវការស្រាលមកល្មមតែស្បៀងតែប៉ុណ្្នឹងទេឲ្យតែដល់កំពូលភ្នំនឹងហើយគឺអត់ត្រូវការអីទាំងអស់ស្អីក៏មានស្អីក៏មិនខ្វះហើយជារៀងរហូតទៅទៀតអត់ត្រឡប់ចុះមករកការភពរូបភពអរូបភពរកការខ្វះខាតរកការជួបប្រត់រកអាការដឹងរឿងហើយជំពាក់វៈវិនហើយកើតទុកមិនសក់ចិត្តរឿងអីអាកិលេសវត្តដាក់ហ្នឹងគឺឈប់ត្រឡប់មករកហើយឈប់ត្រឡប់មករកអាបាយភូមិវត្តសង្សារហើយនឹងដំណើរដែលយើងឆ្ពោះទៅកាន់ព្រះនិព្វានមិនត្រឡប់មកកាន់វត្តដាក់សង្សារនេះវិញទៀតឡើយចឹងសូមអនុមោទនាហ្នឹងក៏ឲ្យបានមនិតចូលរួមអានប្រាក់វិជាពធទេសនាផងដើម្បីបានចូលរួមនៅក្នុងបុណ្យពុទ្ធពិសេសទាំងបានរតនាពុទ្ធអង្គប្រុសប្រអិនឲ្យត្រូវគ្នានឹងឯងក្នុងប្រសូតមួយហ្នឹងមានទាំងព្រះគុណរបស់ព្រះដែលមានពភៈមានទាំងរឿងរបស់ព្រះអិនហ្នឹងឯងឲ្យបានត្រូវនឹងប្រាសាទឥន្ទ្រាហ្នឹងឯងទាំងសំគួរតាមពេលវេលាផងនឹងបានពុទ្ធបរិស័ទយើងចូលរួមក្នុងពិធីបុណ្យពុទ្ធពិសេសទៅយើងចូលទៅឲ្យទៅក្នុងចិត្តយើងជ្រះថ្លាបូជាព្រះពុទ្ធអង្គទៅហើយក៏គុណចាស់អ្នកកម្មការអីចាត់ចែងយ៉ាងម៉េចទៅក្នុងកិច្ចការកសាងហ្នឹងឯងក្នុងតម្លៃអីយ៉ាងម៉េចអីក៏ប្រើប្រាស់តាមនឹងអញ្ចឹងទៅទាំងសូមឲ្យពុទ្ធបរិស័ទជ្រះថ្លាក្នុងការដែលបំពេញបុណ្យកុសលដើម្បីសេចក្តីស្ងប់រងាប់ចិត្តធ្វើទានក៏ចាគានុសតិទៅនឹករលឹកដល់សិលក៏សីលានុសតិទៅហើយនឹងអនុសតិផ្សេងទៀតទៅគុណធម៌សទ្ធាសិលសតចាគៈបញ្ញាអីចឹងទៅរួមផ្សំជាមួយនឹងពុទ្ធានុសតិនឹងឯងចឹងសូមជាផលសម្រាប់ចូលជាផលសម្រាប់សាធុទាំងសូមអនុមោទនាសូមពិតប្រអិនផងថ្ងៃនេះលោកគ្រូសំដែងពីប្រអិនយ៉ាងណាអហញ្ចៈសីលសម្បណ្ណេចេររតៈសមាហិតេសម្មាបបច្ចិតេវន្តេព្រះមច្ចរិយៈបរាយណេខំអីត្រង់ព្រះមច្ចរិយៈបរាយណេណាយេកហដ្ឋាបញ្ញការា
សីលវន្តោឧបាសកាធម្មេនតិរាំងបោសេនតិតេនមស្សាមិមេតលៃតិពីប្រកាសថានឹងតែទិញមើលឡើងបាច់ធ្លាប់ចាំហើយមិនតែដល់គ្រូតែលឹកប្រអិនហ្នឹងក៏នឹកឃើញថាយើងក្រាបថ្វាយបង្គំចំពោះអ្នកមានសិលអ្នកដែលមានរត្រីយូរបួសយូរអញ្ចឹងទៅហើយថ្វាយបង្គំចំពោះបព្វជិតដោយប្រពៃវន្តាដោយប្រពៃណាចំពោះបព្វជិតណាដែលប្រព្រឹត្តមានបំណងទៅកាន់ត្រើយគឺព្រះនិព្វាននេះណាហើយយើងគោរពនិយាយកហដ្ឋាបញ្ញការាណាកុហកហ្នឹងដែលធ្វើនៅប៉ុនហ្នឹងញាតិញោមហ្នឹងប្រអិនគោរពតែមិនមែនលមាក់លមួមប្រអិនគោរពប៉ិនគោរពអ្នកធ្វើប៉ុនទេណាអ្នកធ្វើបាបទៅថាប្រអិនគោរពអត់ទេហ្នឹងរឿងផ្សេងណាអញ្ចឹងនៅក្នុងដំណើរហ្នឹងប្រអិនគោរពហើយអ្នកមានដែលអ្នកមានសិលបាសកបាសិកាអ្នកមានសិលចិញ្ចឹមបុត្រភរិយាហ្នឹងតាមសមាអាជីវោហ្នឹងទេនមស្សាមិមេតល័យតិមេតល័យយើងនមស្ការចំពោះបុគ្គលហ្នឹងបាទមេតល័យថាប្រអិនណាព្រះអង្គគោរពដល់ទៅណាទន់ភ្លន់ណាប្រអិនហ្នឹងទៅនៅអន្តសាលពហិនាភ្នំវេតិកៈបបតេវេតិកេបបតេណាអន្តសាលពហិយ៉ាងគឺនៅដឹងថ្ងៃណានេះបាទព្រះអង្គគង់នៅវេលវ័ននឹងឯងតែនៅពីភ្នំកិច្ចកោតប្រហែលជា8គីឡូម៉ែត្រហើយធ្លាប់ធ្វើដំណើរ2 3ដងដែរណា2 3ដងដែរហើយឡើងភ្នំហ្នឹងក៏គួរសមដែរខ្ញុំវា85គីឡូឥណ្ឌា4នាក់នៅខាងលើទាញដៃ2 3នាក់រុញពីក្រោមទៀតបានឡើងទៅដល់អន្តសាលពហិបានទៅថ្វាយបង្គំព្រះអង្គដោយសេចក្តីគោរពទៅម្ដងហើយអត់បានថ្វាយបង្គំលើក្រោយថាបដិញ្ញាសូមឲ្យទេវតាជួយនាំទៅដល់មកអស់ប្រមាណជា2-3,000រូបិយដែរឲ្យតោះណាឲ្យអស់ទុកទៅអីដែលចំណាយលុយកាក់ឲ្យឥណ្ឌាហ្នឹងជួយយកទៅដល់ថ្វាយបង្គំព្រះអង្គដោយសេចក្តីគោរពកើតក្រែងបង្លីអីហ្នឹងក៏បានទៅឡើងលើហ្នឹងពេលដែលខ្ញុំឡើងទៅលើក្រោយលោកគ្រូចាំចាស់អត់ឡើងគាត់អង្គុយនៅខាងក្រោមបន្តិចជាមួយបង្ផាងក្រោមណាក្រោមទឹកអីមានថ្មអីហ្នឹងខ្ញុំឡើងទៅលើហ្នឹងណាថ្វាយបង្គំព្រះអង្គហ្នឹងគឺនៅក្នុងអន្តសាលពហិហ្នឹងក៏ជាទីនឹករលឹកតែណានឹករលឹកឃើញអញ្ចឹងទៅសប្បាយរីករាយមិនមែនតែប្រអិនតាមព្រះបិដកដែលមើលមិញហ្នឹងគឺថាទេវតា80000នាក់ណា80000អង្គបានសម្រេចជាព្រះសោតាដែរណា80000ហ្នឹងមិនធម្មតាមិនបាច់ប្រអិនមួយទេនាំមកក៏ក្រឹកក៏ក្រែងហ្នឹងប្រហែលជាម៉ោង5ម៉ោង6ប៉ុណ្ណឹងទេអ្នកនៅហ្នឹងគឺថាចុះភ្លើងអីភ្លឺពេញតែអន្តសាលពហិហ្នឹងហើយបានអ្នកស្រុកថៃព្រះអង្គយាងទៅមិញហ្នឹងឬអូព្រះអង្គយាងទៅប្រអិនប្រព្រំមកអ្នកស្រុកថ្វាយបង្គំលាន់ចឹងហើយក្រោយមកក៏ព្រះអង្គប្រកាសពីរឿងរ៉ាវផ្សេងសាកសួរពីបញ្ហាណាបុគ្គលនឹងហេតុដូចម្ដេចបានជាមិនប្រាថ្នាឲ្យមានពីវេរានឹងគ្នាទេមិនជាសត្រូវនឹងគ្នាទេអវេរាអព្យាបច្ឆាអសម្បត្តាអទិន្ទាអត់មានអីដាក់ដោយអញ្ញាជាមួយគ្នាទេហើយមិនក៏មិនជាពីវេរានឹងគ្នាមូលហេតុអីព្រះអង្គដែងថាមកពីធัว2នឹងឯងគឺច្រណែនហើយនឹងកំណាញ់សម100មកយើងអ្នកមានហ្នឹងក៏លំបាកដែរមិនអ្នកក្រលំបាកអើយប៉ុន្តែអ្នកមានក៏លំបាកដែរសុំ1000មកសុំ500មកឲ្យមិនឲ្យទៅមិនសុះទៅដុំថ្មហោះឡើងស្រួលនោះហ្នឹងវាត្រូវអញ្ចឹងបើឲ្យទៅសុំឲ្យលោកជំទាវលោកញ៉ាអីបានសេចក្តីសុខដីបាន1000ខ្មែរយើងហ្នឹងក៏សុបាយចិត្តដែរអញ្ចឹងត្រូវចំណាយទ្រព្យសម្បត្តិមានត្រូវតែចំណាយអញ្ចឹងហ្មងចំណាយដើម្បីបានជាទីរាប់អានរបស់សពសត្វទាំងអស់ហ្នឹងអ្នកក្រឲ្យបានអញ្ចឹងទៅឧបត្ថម្ភនុកម្រុំនៅគ្នាត្រេកអរទៅតែបើរិះកំណាញ់អាហ្នឹងវាទៅជាពីវេរាអាហ្នឹងឲ្យចំណែនក៏មានពីវេរាចំណែនគឺថាវាមិនបាច់អ៊ីសានឹងអ្នកណាបានស្អីទេណាដំណើរនៃជីវិតហ្នឹងអញ្ចឹងទៅអាចំណែននឹងកំណាញ់ហ្នឹងវាមកពីស្អីមកពីស្រឡាញ់ស្អប់តែស្រឡាញ់ស្អប់ហើយវាចំណែនកំណាញ់អាយើងស្រឡាញ់មិនដែលចំណែនទេបនឲ្យតកូនចៅមានបានណានៃប៉ុន្តែបើថាស្អប់វិញហើយស្អប់អស់អាគាត់ហ្នឹងក៏មកវាមានបានវាទៅអញ្ចឹងទៅវិញទៅហើយស្រឡាញ់ស្អប់មកពីអីមកពីឆន្ទៈច្រើនណាស់ញាតិញោមមើលទៅប្រហែលជាទំព័រ190ដល់242ជាង50ទំព័រជាង50ទំព័រមើលយប់ហ្នឹងទៅអត្ថកថាក៏មានបញ្យល់ដែរនៅក្នុងដំណើរហ្នឹងសូមអនុមោទនាតែប៉ុណ្្នឹងចុះទៅណាធ្វើដំណើរទៅវិញបាត់ដំបងវិញស្អែកងើបម៉ោង4ចេញទៅកំពង់ឆ្នាំងបាសកពេនបូរ៉ានិងភរិយានឹងបត់បូជាធัว20000រៀលបាសកាសេងសៀងអុយសេងសៀងអ៊ីមអេណៃកេ40000រៀលបាសកម៉ៅមនបាសកាទួនយ៉ានិងកូនចៅធម្មមិតបូជាធัว60000រៀលបាសកានវ៉ាន់ម៉ាឡេស្វាមីធម្មញាតបូជាធัว50000រៀលបាសកាកឹមយងនិងកូនចៅបូជាធัว10000រៀលបាសកាអឹងស៊ីទៀងនិងស្វាមីណាបូជាធัวនិងកូនចៅបូជាធัว100,000រៀលគ្រប់បូជាធัวបាសកាខៃហួរបាសកាខៃហ៊ុនណា20000រៀលបាសកសៅសូនសុភ័ក្របាសកសាចកលីហោនិងកូនចៅ
ណាលីសាសុមនីបុជាធัว20000រៀលបាទសក់ជាសំកិនចន្ទថាកូនចៅ10000រៀលបាទស្កាគុណសុនីម៉ានិងម្ដាយស្វាមីកូនស្រីពេជ្រណា50000រៀលបាទស្កាស៊ីមសិរណៈនិងស្វាមីកូនចៅ10000រៀលបាទស្ការៀមចិន្តានិងស្វាមីធម្មយិតកូនចៅ15000រៀលញោមស្រីភួយមិនជា5000រៀលបាទស្កាភួនយិតបាទស្កាភួនយិតនិងកូនចៅ10000រៀលលោកអ្នកដែលសួរកូនចៅថាតើព្រះអង្គនឹងតម្ងន់ប្រមាណតោនទៅ40តោនណាស្ប៉ុនណាទាំងអស់ហ្នឹងណា40តោនទៅមានតម្ងន់40តោនទៅបាទស្កាម៉ៃបុជាពធ20000រៀលបាទស្កាអ៊ុយយ៉ងបុជាពធ20000រៀលគោរពបុជាពធទេសនាបាទស្កាវ៉ាន់មនីនិងកូនចៅ20000រៀលបាទស្កាតាំងប្រជឹងហើយនៅបងតួនក្រុមគ្រួសារនិងកូនចៅបុជាពធ40000រៀលកូនចៅទូទៅបាទស្កាអ៊ុយសានីស្វាមីកូនចៅ5000រៀលបាទស្កាមីដារ៉េក៏ស្វាមីកូនចៅ10000រៀលបាទស្កាខុតបាឡៃនិងកូនចៅ20000រៀលបាទស្កាវ៉ាន់បាទសក់វ៉ាន់សរុបបាទស្កាតូចលីណារ៉ាននិងកូន5000រៀលបាទស្កាជាសខុមនិងកូនចៅ5000រៀលបាទស្កាអោវងសំខាន់ក្រេទី6នេះបុជាពធ20000រៀលបាទស្កាជាសណាវី$5បាទអំប្រុសអំស្រី10000រៀលបាទស្កាគឹមយើងកូនចៅ10000រៀលបាទស្កាមនវ៉ារីនិង